កម្មវិធីនេះសហការឧបត្ថម្ភដោយពីរ៉ាមីតជាទីភ្នាក់ងារបកប្រែនាំមុខគេ Suzuki Smart VFI ធ្វើដំណើរបានឆ្ងាយចំណាយសាំងកាន់តែតិចនិងមន្ទីរព្យាបាលថ្មីបច្ចឹមបង្កើនស្នាមញញឹមរបស់លោកអ្នកជាមួយនឹងបច្ចេកវិទ្យាចុងក្រោយបំផុតជំរាបសួរលោកលោកស្រីនាងកញ្ញាអរគុណលោកអ្នកដែលបានតាមដានស្ដាប់ការផ្សាយរបស់វិទ្យុបារាំង AFE នៅវេលានេះម៉ោង 1 រសៀលកម្មវិធីព័ត៌មានដោយអឹមរចនាគណៈបកប្រជាជនកម្ពុជានឹងជូនដំណឹងទៅកាន់គណៈបកសង្គ្រោះជាតិដើម្បីកំណត់ថ្ងៃនិងទីកន្លែងជួបចរចាស្ដីពីកំណែទម្រង់ការបោះឆ្នោតក្រមសហជីពផ្ដាំបោះពុម្ពខិត្តប័ណ្ណអំពាវនាវឲ្យកម្មករធ្វើមហាកុតកម្មប៉ូលីសចិនប្រាប់ថាបានសម្លាប់ភេរវជនច្រើនអ្នកនៅតំបន់ស៊ីនជៀងប្រទេសចាយលុយអឺរ៉ូជួបកំណើនជាង0កណ្ដាក់សញ្ញា 3% ចុងឆ្នាំ2013តួលេខប្រសើរជាងការរំពឹងទុក RFIមន្ត្រីជាន់ខ្ពស់តំណាងក្រុមចរចាគណៈបកប្រជាជនកម្ពុជាលោកព្រំសុខាបានបញ្ជាក់ប្រាប់វិទ្យុបារាំងអន្តរជាតិថាគណៈបកខ្លួននឹងជូនដំណឹងទៅកាន់គណៈបកសង្គ្រោះជាតិដើម្បីកំណត់ថ្ងៃនិងទីកន្លែងជួបចរចាកិច្ចប្រជុំចរចាជាថ្មីនិយាយពីយន្តការរៀបចំកំណែទម្រង់ការបោះឆ្នោតនឹងធ្វើឡើងនៅសប្តាហ៍ក្រោយការឆ្លើយតបនេះធ្វើឡើងបន្ទាប់ពីគណៈបកសង្គ្រោះជាតិបានចេញសេចក្តីថ្លែងការណ៍មួយកាលពីម្សិលមិញរងចាំថ្ងៃណាត់ជួបគ្នាជាមួយនឹងគណៈបកប្រជាជនកម្ពុជាដើម្បីពិភាក្សាពីការកំណត់ថ្ងៃបោះឆ្នោតឡើងវិញមុនអាណត្តិនិងការផ្លាស់ប្តូរសមាជិកភាពកជបសេចក្តីប្រកាសដដែលក៏បានចាត់ទុកការប្រើប្រាស់អំពើហិង្សាលើបាតកោអហិង្សាការបិទសិទ្ធិប្រជាពលរដ្ឋក្នុងការជួបជុំចូលរួមបាតកម្មនិងការបង្កើតគណៈកម្មការកំណែទម្រង់ការបោះឆ្នោតដោយឯកតោភាគីថាជាការរំលោភលើកិច្ចព្រមព្រៀងរួមគ្នាកាលពីថ្ងៃទី16ខែកញ្ញាឆ្នាំ2013ដោយឡែកសហព័ន្ធសហជីព8និងសមាគមជាច្រើនទៀតបានផ្ដាំបោះពុម្ពខិត្តប័ណ្ណអំពាវនាវឲ្យកម្មកររោងចក្រកាដេត្រៀមខ្លួនចូលរួមមហាកុតកម្មនៅពាក់កណ្ដាលខែមិនិនាខិត្តប័ណ្ណទាំងនោះនឹងត្រូវចែកផ្សាយចាប់ពីដើមសប្ដាហ៍ក្រោយតទៅមុននឹងឈានដល់មហាកុតកម្មក្រមសហជីពទាំងនោះនឹងអំពាវនាវឲ្យកម្មករពហិការមិនធ្វើការបន្ថែមម៉ោងនិងចូលរួមវេទិកាសាធារណៈនៅទីលានប្រជាធិបតេយ្យយើងស្ដាប់ប៉ែនបូណាដោយការគ្រោងទុកក្រុមសហព័ន្ធសហជីពចំនួន8និងសមាគមមួយចំនួនទៀតកំពុងតែផ្ដើមសកម្មភាពរបស់ខ្លួនឆ្ពោះទៅកាន់មហាកុតកម្មកម្មករនៅទូទាំងប្រទេសនាពាក់កណ្ដាលខែមិនិនាខាងមុខលោកអាត់ធុនប្រធានសហភាពការងារកម្ពុជាបានប្រាប់វិទ្យុបារាំងអន្តរជាតិនៅថ្ងៃសៅរ៍នេះថាខិត្តប័ណ្ណដើម្បីផ្សព្វផ្សាយព័ត៌មានបានចូលដល់រោងពុម្ពហើយខិត្តប័ណ្ណទាំងនោះនឹងត្រូវចែកផ្សាយដល់កម្មករនៅដើមសប្ដាហ៍ក្រោយកាលពីថ្ងៃ12កុម្ភៈសហជីពចំនួន8និងសមាគមជាច្រើនបាននាំគ្នាសម្រេចថានឹងប្រកាសធ្វើកោតកម្មចាប់ពីថ្ងៃ12ដល់19ខែមិនិនាខាងមុខកោតកម្មនេះមានគោលដៅទាមទារឲ្យដោះលែងសកម្មជនសហជីពនិងកម្មករ23នាក់ដែលអាជ្ញាធរចាប់ខ្លួនកាលពីដើមខែមករានៅក្នុងបាតុកម្មទាមទារដំឡើងប្រាក់ខែ$160អ្នកទាំងនោះត្រូវបានតុលាការសម្រេចឃុំខ្លួននៅពន្ធនាគារត្រពាំង ក្រុងខេត្តកំពង់ចាម2អ្នកក្នុងចំណោមនោះត្រូវបានដោះលែងឲ្យនៅក្រៅឃុំជាបណ្ដោះអាសន្នរួចហើយដើម្បីជៀសវាងការបង្ក្រាបកម្មករដែលមានបំណងចូលរួមក្នុងកោតកម្មនេះគ្រាន់តែផ្អាកមិនទៅធ្វើការហើយសម្រាប់នៅផ្ទះរៀងៗខ្លួនតែប៉ុណ្ណោះប៉ុន្តែដើម្បីឈានដល់កោតកម្មនេះសហជីពទាំងនោះនឹងអំពាវនាវឲ្យកម្មករធ្វើពហិការមិនធ្វើការបន្ថែមម៉ោងចាប់ពីថ្ងៃទី24ដល់28កុម្ភៈបន្ទាប់មកវេទិកាសាធារណៈមួយគ្រោងនឹងបើកធ្វើនៅទីលានប្រជាធិបតេយ្យនៅថ្ងៃ8មិនិនាការទាមទារដំឡើងប្រាក់ខែ$160ក៏នៅតែជាប្រធានបទសំខាន់មួយដដែលប៉ុន្តែគម្រោងកោតកម្មនេះត្រូវបានក្រុមសហព័ន្ធសហជីពដែលគាំទ្រគោលនយោបាយរដ្ឋាភិបាលបដិសេធមិនចូលរួមលោកជួនមុំថុលមេដឹកនាំសហជីពម្នាក់ក្នុងចំណោមនោះធ្លាប់បានប្រាប់វិទ្យុបារាំងអន្តរជាតិថាកោតកម្មនេះធ្វើឲ្យអ្នកវិនិយោគទុនព្រួយបារម្ភនិងធ្វើឲ្យប៉ះពាល់ដល់ប្រាក់ចំណូលរបស់កម្មករលោកអះអាងថាកម្មករនឹងមិនចូលរួមកោតកម្មនេះទេយ៉ាងណាក៏ដោយក្រុមសហជីពដ៏មានឥទ្ធិពលទាំង8អះអាងថាគម្រោងកោតកម្មទ្រង់ទ្រាយធំរបស់ខ្លួននឹងមានកម្មករចូលរួមយ៉ាងច្រើនកុះករដើម្បីដាក់សម្ពាធទៅលើរដ្ឋាភិបាលក្រុមអ្នកស្រាវជ្រាវអង្គការសង្គមស៊ីវិលនិងតំណាងរដ្ឋាភិបាលមកពីប្រទេសកម្ពុជាថៃនិងវៀតណាមនឹងជួបប្រជុំគ្នានៅទីក្រុងបាងកកប្រទេសថៃនៅសប្តាហ៍ក្រោយដើម្បីពិនិត្យមើលការវិវត្តថ្មីៗនៃការសាងសង់ទំនប់វារីអគ្គិសនីដនសហុងនៅប្រទេសឡាវ
ទំនប់ដនសហុងដែលមានប្រតិកម្មខ្លាំងពីសង្គមស៊ីវិលនៃបណ្ដាប្រទេសសមាជិកទន្លេមេគង្គត្រូវគេសង្ស័យថាបានសាងសង់នៅលើទីតាំងដ៏សំខាន់របស់ទន្លេមេគង្គបង្កឲ្យប៉ះពាល់ដល់ផលប្រយោជន៍វិស័យជលផលប្រទេសថៃកម្ពុជានិងវៀតណាមនិងគម្រាមសន្តិសុខស្បៀងនៅតំបន់នេះញឹមសុផលរាយការណ៍ក្រុមអង្គការសង្គមស៊ីវិលអ្នកស្រាវជ្រាវនិងតំណាងមន្ត្រីរដ្ឋាភិបាលនៃប្រទេសកម្ពុជាវៀតណាមនិងប្រទេសថៃនឹងជួបប្រជុំគ្នានៅថ្ងៃទី19កុម្ភៈខាងមុខតាមរយៈសិក្ខាសាលាមួយនៅប្រទេសថៃដើម្បីបង្ហាញពីការវិវត្តថ្មីៗនិងរៀបរកវិធីដោះស្រាយទាក់ទងទៅនឹងការសាងសង់ទំនប់ដនសហុងនៅប្រទេសឡាវទំនប់ដនសហុងដែលប្រទេសឡាវគ្រោងទាញយកវារីអគ្គិសនីពីទីនោះត្រូវគេមើលឃើញថាមានផលប៉ះពាល់យ៉ាងខ្លាំងទៅដល់ប្រទេសដែលជាសមាជិកទន្លេមេគង្គឯទៀតរួមមានកម្ពុជាវៀតណាមនិងថៃលោកយុកសេងណុងប្រធានកម្មវិធីសម្ព័ន្ធភាពដើម្បីអភិរក្សធនធានជលផលដែលនឹងត្រូវទៅចូលរួមពិភាក្សានៅប្រទេសថៃពីបញ្ហាទំនប់ដនសហុងនេះបានថ្លែងប្រាប់វិទ្យុបារាំងអន្តរជាតិ AFP ថាការជួបគ្នារបស់តំណាងផ្សេងៗមកពីប្រទេសដងទន្លេមេគង្គគឺចង់បង្ហាញពីការវិវត្តថ្មីៗបំផុតនៃការសាងសង់ទំនប់ដនសហុងនៅប្រទេសឡាវដ៏ចម្រូងចម្រាសលើពីនេះជំនួបនោះនឹងត្រូវព្យាយាមរកហេតុផលនិងភស្តុតាងផ្សេងៗបន្ថែមទៀតដែលបង្ហាញថាគម្រោងសំណង់វារីអគ្គិសនីដនសហុងបានប្រព្រឹត្តឡើងនៅលើដៃនៃទន្លេមេគង្គឬនៅលើផ្នែកសំខាន់នៃទន្លេមេគង្គដែលរងផលប៉ះពាល់ដល់ប្រទេសឯទៀតទំនប់ដនសហុងមានកម្ពស់ជាង30ម៉ែត្រស្ថិតនៅចម្ងាយប្រមាណជា2គីឡូម៉ែត្រខាងលើខ្សែទឹកនៃព្រំដែនប្រទេសឡាវកម្ពុជាទំនប់នេះត្រូវបានចាប់ផ្ដើមសាងសង់កាលពីឆ្នាំ2007ដោយក្រុមហ៊ុនវិស្វកម្មនិងសំណង់ម៉ាឡេស៊ី Mega First Corporation Berhad ដែលបានផ្អាកសកម្មភាពម្ដងហើយដោយសារមានការតវ៉ាពីប្រទេសនៅតាមដងទន្លេមេគង្គឯទៀតក៏ប៉ុន្តែទំនប់នេះបានចាប់ផ្ដើមឡើងវិញកាលពីឆ្នាំ2013កន្លងទៅនេះនៅពេលដែលប្រទេសឡាវបានប្រកាសនៅក្នុងសេចក្តីជូនដំណឹងរបស់គេថាទំនប់ដនសហុងមិនមានផលប៉ះពាល់ទៅដល់ត្រីនិងផ្នែកផ្សេងៗទៀតនោះទេព្រោះមានទីតាំងស្ថិតនៅលើដៃទន្លេគឺមិនមែននៅលើទន្លេមេនោះទេនៅក្នុងកិច្ចព្រមព្រៀងទន្លេមេគង្គ Mekong Agreement ឆ្នាំ1995ឲ្យដឹងថាកាលណាការសាងសង់ទំនប់អ្វីមួយនៅក្នុងដៃទន្លេគេមិនត្រូវមានការសិក្សារួមគ្នានោះឡើយទោះជាយ៉ាងនេះក្តីអង្គការក្រៅរដ្ឋាភិបាលនៃប្រទេសទាំង3ដែលមានការជំទាស់ខ្លាំងនៅតែមានការអះអាងថាទំនប់ដនសហុងគឺស្ថិតនៅក្នុងភាពសង្ស័យដដែលសម្រាប់ពេលនេះគេនៅមិនទាន់ដឹងនៅឡើយទេថាការវិវត្តទៅមុខនៃការកសាងទំនប់វារីអគ្គិសនីដនសហុងនឹងឈានដល់កម្រិតណានៅឡើយទេក៏ប៉ុន្តែមន្ត្រីដែលមកពីរដ្ឋាភិបាលនិងអង្គការសង្គមស៊ីវិលព្រមទាំងអ្នកជំនាញនានាសង្ឃឹមថាពួកគេនឹងទទួលបានព័ត៌មានថ្មីៗពីគ្នាតាមរយៈជំនួបដែលមានការស្រាវជ្រាវកន្លងមកពិព័រណ៍ឆ្នាំ2014ស្ដីពីការអប់រំរវាងកម្ពុជានិងសហរដ្ឋអាមេរិកនឹងប្រព្រឹត្តទៅនាថ្ងៃសៅរ៍ទី15ខែកុម្ភៈនេះវេលាម៉ោង3ដល់ម៉ោង7ល្ងាចនៅសន្តាគារអង្គរកុងទីណុងតាក្នុងរាជធានីភ្នំពេញគឺជាពិធីដ៏ធំមួយដែលជំរុញដោយផ្ទាល់ដល់ឱកាសសម្រាប់ការសិក្សាថ្នាក់ឧត្តមនៅសហរដ្ឋអាមេរិកសម្រាប់និស្សិតកម្ពុជាវេទិកាស្រាវជ្រាវផ្នែកអប់រំនៅកម្ពុជាដែលបានចាប់ផ្ដើមធ្វើតាំងពីថ្ងៃសុក្រម្សិលមិញនៅវិទ្យាស្ថានជាតិអប់រំមានគោលបំណងរួមចំណែកពង្រឹងគុណភាពអប់រំនិងអភិវឌ្ឍការស្រាវជ្រាវក្នុងវិស័យនេះនៅកម្ពុជាទន្ទឹមនឹងនេះដែរវេទិកាដែលត្រូវបញ្ចប់នៅថ្ងៃសៅរ៍នេះក៏សំដៅលើកម្ពស់សមត្ថភាពអ្នកស្រាវជ្រាវព្រមទាំងចែករំលែកលទ្ធផលស្រាវជ្រាវជូនអ្នកសិក្សាជំនាន់ក្រោយឲ្យកាន់តែយល់ដឹងអំពីសារៈសំខាន់នៃការស្រាវជ្រាវបន្ថែមទៀតនៅក្នុងវេទិកាដែលឧបត្ថម្ភដោយអង្គការ UNESCO លោកហងជុនរុនរដ្ឋមន្ត្រីក្រសួងអប់រំបានជំរុញឲ្យគ្រឹះស្ថានឧត្តមសិក្សាកំណត់យកគុណភាពនិងឧត្តមភាពជាគោលដៅចម្បងក្នុងការផ្លាស់ប្ដូរឆ្ពោះទៅរកសង្គមដែលផ្អែកលើពុទ្ធិជាមូលដ្ឋានឯមៀករីកាពុស្ដាសមាគមគ្រឹះស្ថានឧត្តមសិក្សាកម្ពុជានិងក្រសួងអប់រំយុវជននិងកីឡាបានរៀបចំវេទិកាស្រាវជ្រាវផ្នែកអប់រំនៅកម្ពុជាតាំងពីថ្ងៃសុក្រម្សិលមិញហើយនឹងត្រូវបញ្ចប់នៅថ្ងៃសៅរ៍នេះក្រោមការឧបត្ថម្ភផ្នែកបច្ចេកទេសនិងថវិការបស់អង្គការ UNESCO វេទិកាដែលប្រព្រឹត្តទៅនៅឯវិទ្យាស្ថានជាតិអប់រំមានគោលបំណងរួមចំណែកពង្រឹងគុណភាពអប់រំនិងអភិវឌ្ឍការស្រាវជ្រាវក្នុងវិស័យអប់រំនៅកម្ពុជាទន្ទឹមនឹងនេះដែរវេទិកានេះក៏សំដៅលើកកម្ពស់សមត្ថភាពអ្នកស្រាវជ្រាវព្រមទាំងចែករំលែករបបកំឃើញនៃការស្រាវជ្រាវនានាដល់អ្នកចូលរួមនិងអ្នកសិក្សាជំនាន់ក្រោយឲ្យកាន់តែយល់អំពីសារៈសំខាន់នៃការសិក្សាស្រាវជ្រាវផងដែរក្នុងអំឡុងពេលនៃការបង្ហាញលទ្ធផលនៃការស្រាវជ្រាវនិងការសួរដេញដោលប្រធានបទសំខាន់ៗនៃវេទិកាស្រាវជ្រាវផ្នែកអប់រំនៅកម្ពុជាត្រូវបានលើកឡើងក្នុងចំណោមប្រធានបទទាំងនោះរួមមានការអប់រំកុមារតូចៗបឋមសិក្សាមធ្យមសិក្សាឧត្តមសិក្សា
ការប្រៀបធៀបផ្នែកអប់រំការអប់រំបច្ចេកទេសនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈការអប់រំបញ្ចូលគ្នាការបណ្ដុះបណ្ដាលនិងវិក្រិតការអក្ខរកម្មនិងអប់រំក្រៅប្រព័ន្ធគុណភាពអប់រំការផ្សព្វផ្សាយសមភាព Gender ក្នុងវិស័យអប់រំការរៀបចំឬផែនការគ្រប់គ្រងក្នុងវិស័យអប់រំព្រមទាំងប្រធានបទផ្សេងៗទៀតរដ្ឋមន្ត្រីក្រសួងអប់រំយុវជននិងកីឡាបានថ្លែងសង្កត់ធ្ងន់លើការអប់រំប្រកបដោយគុណភាពដែលសំដៅលើឧត្តមភាពវិស័យអប់រំលោកហងជួនណារុនបានទទូចឲ្យអ្នកពាក់ព័ន្ធទាំងអស់ខិតខំប្រឹងប្រែងសម្រេចឲ្យបាននូវឧត្តមភាពក្នុងកិច្ចការដែលខ្លួនបាននិងកំពុងធ្វើលោករដ្ឋមន្ត្រីអប់រំបានបន្តទៀតថាគុណភាពនិងរចនាសម្ព័ន្ធពាក់ព័ន្ធគ្រប់កម្រិតទាំងអស់ក្នុងវិស័យអប់រំគឺជាកត្តាពីរដែលត្រូវកើតឡើងព្រមគ្នាសម្រាប់ការបណ្ដុះបណ្ដាលឲ្យមានសមត្ថភាពប្រកបដោយគុណវុឌ្ឍិនិងជំរុញប្រទេសជាតិឆ្ពោះទៅរកសេដ្ឋកិច្ចដែលពឹងផ្អែកលើចំណេះដឹងជាមួយគ្នានេះដែរលោកហងជួនណារុនក៏បានលើកទឹកចិត្តឲ្យគ្រប់ភាគីពាក់ព័ន្ធទាំងអស់លើកកម្ពស់ស្តង់ដារអប់រំទាំងក្នុងការបង្រៀនការរៀនការរិះគិតការបង្កើតកម្មវិធីសិក្សាថ្មីៗដែលមានលក្ខណៈប្រកួតប្រជែងសម្រាប់ការសិក្សាពេញមួយជីវិតយើងផ្ដើមព័ត៌មានអន្តរជាតិដោយនិយាយអំពីអំពើហិង្សានៅប្រទេសចិននៅតំបន់ស៊ីនជៀងភាគខាងលិចប្រទេសចិនថ្ងៃសុក្រម្សិលមិញនេះមនុស្ស15នាក់បានស្លាប់ក្នុងការប៉ះទង្គិចជាមួយប៉ូលីសអាជ្ញាធរចិនប្រាប់ថាប៉ូលីសចិនបានសម្លាប់ភេរវជន8នាក់ហើយភេរវជន3នាក់ទៀតបានស្លាប់ក្នុងការបំផ្ទុះគ្រាប់បែកដែលពួកគេពាក់ជាប់ខ្លួនប៉ូលីស2នាក់និងអ្នកដំណើរ2នាក់ក៏បានស្លាប់ក្នុងការបំផ្ទុះនេះដែរសូមស្ដាប់ព្រំសឿនសូលីណាយោងតាមការចុះផ្សាយរបស់សារព័ត៌មានចិនថ្មីនៅថ្ងៃសុក្រម្សិលមិញនៅតំបន់ស៊ីនជៀងភាគខាងលិចប្រទេសចិនភេរវជនជាច្រើនអ្នកបានជិះម៉ូតូនិងរថយន្តច្រើនគ្រឿងមកវាយប្រហារក្រុមប៉ូលីសនៅពីមុខឧទ្យានមួយកន្លែងក្នុងក្រុងអាក់ស៊ូភាគខាងលិចនៅទីនោះប៉ូលីសចិនកំពុងតែប្រមូលផ្ដុំគ្នាដើម្បីធ្វើការត្រួតពិនិត្យសន្តិសុខជាប្រចាំថ្ងៃភេរវជនទាំងនោះបានដាក់ក្រឡអូស្មန်រីជាច្រើននៅក្នុងរថយន្តមួយគ្រឿងពួកគេចង់ប្រើរថយន្តនោះធ្វើអំពើភេរវកម្មតែម្ដងខេត្តស៊ីនជៀងភាគខាងលិចប្រទេសចិនជាតំបន់សម្បូរដោយជនជាតិអ៊ុយហ្គួរកាន់សាសនាអ៊ីស្លាមរស់នៅជនជាតិភាគតិចអ៊ុយហ្គួរតែងធ្វើការតវ៉ាប្រឆាំងនយោបាយរដ្ឋាភិបាលចិនពួកគេចោទរដ្ឋអំណាចចិនថាបានគៀបសង្កត់វប្បធម៌ប្រពៃណីនិងសាសនារបស់ពួកគេអាជ្ញាធរចិនវិញតែងចោទសកម្មជនជនជាតិអ៊ុយហ្គួរថាជាភេរវជនបង្កហិង្សានៅតំបន់ស៊ីនជៀងអង្គការការពារជនជាតិអ៊ុយហ្គួរមួយដែលភៀសខ្លួននៅក្រៅប្រទេសចិនបានប្រាប់សារព័ត៌មានបារាំង AFP ថាហេតុការណ៍នៅស៊ីនជៀងថ្ងៃសុក្រនេះសរបញ្ជាក់អំពីអំពើហិង្សាពីសំណាក់ទាហានចិននិងពីការផ្កើនធ្វើឡើងដោយកងកម្លាំងសន្តិសុខចិនអង្គការការពារជនជាតិអ៊ុយហ្គួរនោះបានជំរុញឲ្យសហភាពអឺរ៉ុបនិងសហរដ្ឋអាមេរិកបញ្ជូនអ្នកសង្កេតការណ៍ចុះទៅទីកន្លែងផ្ទាល់កងកម្លាំងសន្តិសុខចិនបានពង្រឹងការត្រួតពិនិត្យនៅតំបន់ស៊ីនជៀងជាប្រចាំចាប់តាំងពីពេលដែលទីលានធានអានមែនទីក្រុងប៉េកាំងបានរងការវាយប្រហារដោយអំពើភេរវកម្មមួយកាលពីថ្ងៃ28ដុល្លារឆ្នាំ2013មកប៉ូលីសចិនបានទម្លាក់កំហុសអំពើភេរវកម្មកាលនោះទៅលើជនជាតិអ៊ុយហ្គួរជ្រុលនិយមមកពីតំបន់ស៊ីនជៀងអំពើភេរវកម្មទីលានធានអានមែនថ្ងៃ28ដុល្លារឆ្នាំមុនបានធ្វើឲ្យមនុស្សស្លាប់2នាក់និង40នាក់ទៀតរងរបួសប្រមុខការទូតអាមេរិក John Kerry បានបំពេញទស្សនកិច្ចនៅក្រុងប៉េកាំងប្រទេសចិនកាលពីថ្ងៃសុក្របន្ទាប់ពីបានជួបជាមួយមេដឹកនាំកូរ៉េខាងត្បូងកាលពីថ្ងៃប្រហ័សនៅក្រុងប៉េកាំងលោក John Kerry បានជួបជាមួយប្រធានាធិបតីស៊ីជីនពីងនិងប្រមុខការទូតចិនវ៉ាងយីលោក Kerry ព្យាយាមឲ្យរដ្ឋាភិបាលចិនអះអាងបំភ្លឺឲ្យច្បាស់លាស់ពីបញ្ហាទាក់ទងនឹងចំនួនបូរណភាពដែនទឹកជាមួយជប៉ុននិងហ្វីលីពីនដោយឡែកលោកប្រធានាធិបតីអូបាម៉ាកាលពីថ្ងៃសុក្របានប្រកាសនៅគម្រោងជំនួយ$1000 លានសម្រាប់បន្ធូរបន្ថយផលប៉ះពាល់នៃការប្រែប្រួលអាកាសធាតុនៅអាមេរិកលោកអូបាម៉ាបានប្រកាសថាគម្រោងជំនួយនោះលោកនឹងបញ្ជូនទៅកាន់សភានៅខែក្រោយយើងនិយាយពីកិច្ចប្រជុំរវាងកូរ៉េខាងត្បូងនិងកូរ៉េខាងជើងកិច្ចប្រជុំនេះបានបិទបញ្ចប់កាលពីរសៀលថ្ងៃសុក្រដោយភាគីទាំងពីរបានឯកភាពគ្នាថានឹងអនុញ្ញាតឲ្យសាច់ញាតិកូរ៉េទាំងពីរបានជួបជុំគ្នាតាមការគ្រោងទុកបើទោះបីជាមានសម្ពយុទ្ធយោធារវាងកូរ៉េខាងត្បូងនិងអាមេរិកក៏ដោយសូមបញ្ជាក់ថាការជួបជុំគ្រួសារកូរ៉េដែលបែកគ្នាក្នុងសម័យសង្គ្រាមកូរ៉េនោះនឹងត្រូវធ្វើឡើងពីថ្ងៃទី20ដល់ថ្ងៃទី25កុម្ភៈនៅក្នុងតំបន់ភ្នំគុំហ្គាងក្នុងទឹកដីកូរ៉េខាងជើងចំណែកការិយាល័យស្ថិតិអឺរ៉ុបនៅថ្ងៃសុក្រម្សិលមិញបានចុះផ្សាយតួលេខស្ដីពីកំណើនផលិតផលក្នុងស្រុកសរុបរបស់បណ្ដាប្រទេសចាយលុយអឺរ៉ូនៅត្រីមាសចុងក្រោយនៃឆ្នាំ2013កន្លងទៅតួលេខបង្ហាញថាបណ្ដាប្រទេសចាយលុយអឺរ៉ូបានជួបកំណើនដល់ទៅជាង0.3%គឺប្រសើរលើសពីការរំពឹងទុករបស់អ្នកវិភាគសេដ្ឋកិច្ចនានាសូមស្ដាប់ព្រំសឿនស្រីណាមម្ដងទៀត
នៅថ្ងៃសុក្រម្សិលមិញយោងតាមតួលេខចុះផ្សាយរបស់ការិយាល័យស្ថិតិអឺរ៉ុប Eurostat ចាប់ពីខែតុលាដល់ខែធ្នូឆ្នាំ2013កន្លងទៅផលិតផលក្នុងស្រុកសរុបរបស់បណ្ដាប្រទេសចាយវាយលុយអឺរ៉ូបានកើនឡើងលើសពី 0.3% តួលេខនេះប្រសើរជាងការរំពឹងទុករបស់អ្នកវិភាគនានាដែលធ្លាប់ព្យាករណ៍ទុកថាបន្ទាប់ពីមានកំណើនត្រឹមជាង 0.1% ក្នុងត្រីមាសមុននេះនៅត្រីមាសចុងក្រោយឆ្នាំ2013ប្រទេសចាយលុយអឺរ៉ូជួបកំណើនផលិតផលសរុបក្នុងស្រុកត្រឹម 0.2% ប៉ុណ្ណោះកំណើននេះសបង្ហាញថាក្នុងកំឡុងចុងឆ្នាំ2013កន្លងទៅវិស័យឧស្សាហកម្មបានផ្ដល់ផលប្រយោជន៍ដល់សកម្មភាពសេដ្ឋកិច្ចតំបន់អឺរ៉ូក្នុងត្រីមាសចុងក្រោយឆ្នាំ2013ផលិតកម្មផ្នែកឧស្សាហកម្មរបស់ប្រទេសចាយលុយអឺរ៉ូបានកើនឡើងជាង 0.3%អាល្លឺម៉ង់ដែលជាប្រទេសសេដ្ឋកិច្ចទី1ក្នុងតំបន់អឺរ៉ូមានកំណើនផលិតផលក្នុងស្រុកសរុបគួរឲ្យចាប់អារម្មណ៍គឺក្នុងតួលេខជាង 0.4% លើសពីការរំពឹងទុករបស់អ្នកវិភាគដែលធ្លាប់គិតថាកំណើនអាល្លឺម៉ង់មានតែជាង 0.3% ប៉ុណ្ណោះដោយការគ្រោងទុកបារាំងវិញមានតួលេខកំណើនក្នុងត្រីមាសចុងក្រោយឆ្នាំ2013ជាង 0.3%ដោយឡែកអ៊ីតាលីដែលមានអត្រាជនគ្មានការងារធ្វើក្នុងស្រុកជាង 12% នោះជួបកំណើនផលិតផលក្នុងស្រុកសរុបតិចតួចក្នុងតួលេខត្រឹមតែជាង 0.1% ប៉ុណ្ណោះគិតជារួមសម្រាប់ឆ្នាំ2013ប្រទេសតំបន់អឺរ៉ូមិនបានជួបកំណើននោះទេផលិតផលក្នុងស្រុកសរុបរបស់តំបន់អឺរ៉ូថយចុះជាង 0.4% ឯណោះតួលេខនេះស្របតាមការរំពឹងទុករបស់គណៈកម្មការអឺរ៉ុបនៅមានកំណើនតិចតួចច្រើនបើប្រៀបនឹងសហរដ្ឋអាមេរិកជួបកំណើន 0.8% ក្នុងត្រីមាសចុងក្រោយឆ្នាំ2013កន្លងទៅហើយក្នុងត្រីមាសទី3ឆ្នាំ2013អាមេរិកបានជួបកំណើនជាង 1.0% ឯណោះដោយឡែកគិតក្នុងសហភាពអឺរ៉ុបអង់គ្លេសមានកំណើនគួរឲ្យកត់សម្គាល់គឺជាង 0.7% នៅចុងឆ្នាំ2013នេះហើយបើគិតសរុបឆ្នាំ2013អង់គ្លេសជួបកំណើនជាង 1.9% គិតជារួមសម្រាប់ប្រទេសទាំង28នៅសហភាពអឺរ៉ុបតួលេខកំណើនមានជាង 0.4% សម្រាប់ត្រីមាសចុងក្រោយឆ្នាំ2013ហើយគិតរួមឆ្នាំ2013តួលេខកំណើនមានជាង 0.1% គណៈកម្មការអឺរ៉ុបគិតថាតួលេខនេះអាចកើនឡើងដល់ 1.1% ក្នុងឆ្នាំ2014នេះមេដឹកនាំរដ្ឋាភិបាលអ៊ុយក្រែនបានអំពាវនាវទៅកាន់ក្រុមប្រឆាំងឲ្យលុបចោលនៅគម្រោងធ្វើបាតកម្មតវ៉ានៅថ្ងៃអាទិត្យស្អែកព្រោះថារដ្ឋាភិបាលទីក្រុងគៀវបានដោះលែងបាតកោប្រឆាំងរដ្ឋាភិបាលអស់ហើយដោយឡែកជំនួបពិភាក្សារវាងគូវិវាទរបស់សេរីត្រូវធ្វើឡើងជាថ្មីទៀតនៅថ្ងៃសៅរ៍នេះនៅក្នុងទីក្រុងហ្សឺណែវក្នុងបំណងជួយដោះស្រាយភាពជាប់គាំងនៃការចរចាសន្តិភាពការចរចាស្វែងរកសន្តិភាពរវាងភាគីជំនួសនៅសេរីដែលសហគមន៍អន្តរជាតិព្រួយបារម្ភថាអាចនឹងត្រូវដួលរលំទៅវិញទាំងស្រុងនៅថ្ងៃសុក្រម្សិលមិញភាគីជំនួសនៅសេរីបានជួបចរចាគ្នាម្ដងហើយក្រោមការសម្របសម្រួលពីតំណាងអង្គការសហជីវជាតិជាការចរចាដែលបានបញ្ចប់ទៅដោយមិនមានលទ្ធផលអ្វីជាដុំកំភួនទេវិទ្យុបារាំង RFI ភ្នំពេញ 92 MHz សៀមរាប 92 MHz បាត់ដំបងក្រុងព្រះសីហនុនិងកំពង់ចាម 94.5 MHzលោកអ្នកស្ដាប់ជាទីមេត្រីជាបន្តទៀតនេះលោកអ្នកនាងបានស្ដាប់កម្មវិធីផ្សាយផ្សេងទៀតដែលក្នុងនោះរួមមាននាទីបច្ចុប្បន្នភាពកម្ពុជាក្នុងសប្តាហ៍នេះគឺជាការសរុបព្រឹត្តិការណ៍ជាតិសំខាន់ៗរៀបចំជូនដោយសុនមេសាបន្ទាប់មកគឺជានាទីព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃស្រីសុភ័ក្រសូមលើកឡើងអំពីបុណ្យមាឃបូជានិងទិវានៃក្តីស្រឡាញ់ថ្ងៃទី14កុម្ភៈបង្ហាញក្រុមគាំទ្រពីរផ្សេងគ្នាតែមិនប្រឆាំងគ្នានិងចុងបញ្ចប់គឺជានាទីសិក្សាភាសាបារាំងនៅថ្ងៃនេះយើងចូលដល់មេរៀនទី36បច្ចុប្បន្នភាពកម្ពុជាក្នុងសប្តាហ៍នេះនៅកម្ពុជាក្នុងសប្តាហ៍នេះមានព្រឹត្តិការណ៍សំខាន់ៗអ្វីខ្លះកើតឡើងសូមលោកនាងស្ដាប់សុនមេសាដូចតទៅរដ្ឋមន្ត្រីក្រសួងអប់រំកម្ពុជាលែងចុះហត្ថលេខាលើសញ្ញាបត្រថ្នាក់ឧត្តមសិក្សាឬបរិញ្ញាបត្រដូចមុនទៀតហើយនេះជាអ្វីដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រកាសជាសាធារណៈកាលពីព្រឹកថ្ងៃច័ន្ទដើមសប្តាហ៍នេះនៅក្នុងពិធីចែកសញ្ញាបត្រដល់និស្សិតសាកលវិទ្យាល័យជាតិគ្រប់គ្រងបើតាមលោកនាយករដ្ឋមន្ត្រីគោលការណ៍នេះជាផ្នែកមួយនៃកំណែទម្រង់ប្រព័ន្ធអប់រំនៅកម្ពុជាដើម្បីពង្រឹងគុណភាពវិស័យអប់រំនិងប្រគល់ការទទួលខុសត្រូវលើគុណភាពអប់រំទៅឲ្យសាកលវិទ្យាធិការនៃសាកលវិទ្យាល័យនីមួយៗជៀសវាងការទម្លាក់កំហុសការទទួលខុសត្រូវលើរដ្ឋមន្ត្រីក្រសួងអប់រំយុវជននិងកីឡាប្រមុខរដ្ឋាភិបាលកម្ពុជាលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដដាលខុសពីសពមួយដងដែលធ្លាប់តែថ្លែងសារនយោបាយនៅក្នុងពិធីចែកសញ្ញាបត្រនានាតែនៅថ្ងៃច័ន្ទនេះមិនបានមានប្រសាសន៍ស៊ីជម្រៅលើរឿងនយោបាយនោះទេ
លោកគ្រាន់តែអះអាងថាសពថ្ងៃស្ថាប័ននានារបស់រដ្ឋាភិបាលដំណើរការជាធម្មតាមានប្រក្រតីភាពទាំងរដ្ឋសភាទាំងរដ្ឋាភិបាលនិងទាំងស្ថាប័នព្រះមហាក្សត្រសូមស្ដាប់ប្រសាសន៍លោកនាយករដ្ឋមន្ត្រីកាលពីថ្ងៃច័ន្ទដើមសប្តាហ៍នេះនិយាយខ្លីត្រឹមថាធ្វើដំណើរធម្មតាប្រក្តីកម្មជីវភាពប្រជាពលរដ្ឋសេវាសាធារណៈរបស់រដ្ឋក្បាលម៉ាស៊ីនរដ្ឋសភាព្រឹទ្ធសភារាជរដ្ឋាភិបាលក្រុមប្រឹក្សាធម្មនុញ្ញហើយខែ5នេះគេបោះឆ្នោតរើសក្រុមប្រឹក្សាអីគណៈកម្មការជាតិរៀបចំការបោះឆ្នោតគេដំណើរការធម្មតាទៅព្រះមហាក្សត្រព្រះអង្គទទួលសារតាំងអគ្គរដ្ឋទូតអគ្គរាជទូតនេះប្រទេសនេះទទួលភ្ញៀវប្រទេសនេះមកព្រះអង្គចុះសួរសុខទុក្ខកូនចៅប្រជារាស្ត្រក្រីក្រនាយករដ្ឋមន្ត្រីធ្វើការធម្មតារដ្ឋមន្ត្រីធ្វើការធម្មតាសាលារៀនបង្រៀនធម្មតាមន្ទីរពេទ្យធម្មតាទាំងអស់ធម្មតាកាលពីថ្ងៃអង្គារទី11កុម្ភៈនេះចៅក្រមតុលាការសាលាឧទ្ធរបានសម្រេចបដិសេធការដោះលែងបាតុករចំនួន21នាក់ដែលមានលោកវ៉ាន់ពៅប្រធានសមាគមសេដ្ឋកិច្ចក្រៅប្រព័ន្ធសកម្មជនដីធ្លីតំបន់បង្កក់លោកច័ន្ទពុទ្ធិស័កនិងក្រុមកម្មករដទៃទៀតផងដែរចៅក្រម3រូបរបស់តុលាការសាលាឧទ្ធរសំអាងលើនីតិវិធីរបស់តុលាការកំពុងបន្តស៊ើបអង្កេតលើករណីបាតកម្មរបស់កម្មកររោងចក្រកាត់ដេរដែលទាហានប៉ូលីសនិង PM បង្ក្រាបនាំឲ្យមានមនុស្សស្លាប់5នាក់និងរបួសជាច្រើននាក់កាលពីដើមខែមករាកន្លងទៅនេះសូមស្ដាប់សេចក្តីរាយការណ៍របស់លីមិញហួរសវនាការដោយបិទទ្វារនៅតុលាការសាលាឧទ្ធរនាព្រឹកថ្ងៃទី11កុម្ភៈនេះមានវត្តមានចៅក្រមជំនុំជម្រះ3រូបតំណាងអัยការម្នាក់ក្រឡាបញ្ជីម្នាក់និងមេធាវី10នាក់ដែលការពារបាតុករទាំង21នាក់សាធារណជនមិនអាចចូលស្ដាប់សវនាការលើបណ្ដឹងនៅក្រៅឃុំនៅព្រឹកមិញបានទេរីឯបាតុករទាំង21នាក់ក៏មិនត្រូវបាននាំខ្លួនមកចូលរួមសវនាការឡើយក្រោយពីសួរដេញដោលអស់ពេលប្រហែលជា3ម៉ោងលោកចៅក្រមខុនលៀងមេងប្រធានក្រុមប្រឹក្សាជំនុំជម្រះរបស់តុលាការសាលាឧទ្ធរបានសម្រេចដំកល់ការសម្រេចរបស់តុលាការសាលាដំបងរាជធានីភ្នំពេញទុកជាបានការចៅក្រមសំអាងទៅលើហេតុផល3ចំណុចរួមមានបើដោះលែងបាតុករទាំង21នាក់នោះនឹងប៉ះពាល់ទៅដល់សន្តិសុខសម្រាប់ធ្នាប់សាធារណៈធានាវត្តមានរបស់ជនជាប់ចោទចំពោះមុខតុលាការហើយម្យ៉ាងទៀតសំណុំរឿងក្តីនេះកំពុងបន្តនីតិវិធីស៊ើបអង្កេតនៅឡើយប៉ុន្តែមេធាវីការពារបាតុករទាំង21នាក់និងសកម្មជនសិទ្ធិមនុស្សបានសម្ដែងការសោកស្ដាយហើយចាត់ទុកថាចៅក្រមតុលាការមិនឯករាជ្យហើយសម្រេចផ្អែកទៅលើហេតុផលនយោបាយសកម្មជនសិទ្ធិមនុស្សអាត6លោកនីចរិយាបានលើកឡើងថាតុលាការសម្រេចរឿងក្តីនេះមិនឈលលើមូលដ្ឋានច្បាប់ទេការបន្តឃុំខ្លួនទៅលើបាតុករទាំង21នាក់គឺជាយុទ្ធសាស្ត្រក្នុងការយកជនទាំង21នាក់ធ្វើជាចំណាប់ខ្មាំងនយោបាយចំណែកលោកសំសុគង្គមេធាវីការពារលោកវ៉ុនពៅនិងបាតុករជាច្រើនអ្នកផ្សេងទៀតបានប្រកាសថានឹងដាក់ពាក្យប្តឹងបន្តទៅកាន់តុលាការកំពូលដើម្បីស្នើសុំឲ្យបាតុករទាំង21នាក់បាននៅក្រៅពន្ធនាគារគឺជំងឺរ៉ាំរ៉ៃខ្លាំងមែនទែនគាត់កំពុងឲ្យឈឺចុកចាប់ខ្លាំងមែនទែនគឺជំងឺពងបែកនៅក្នុងកាពះពោះវៀនធ្ងន់ធ្ងរហើយសប្តាហ៍ថ្ងៃនេះគឺគាត់កំពុងតែរីកហងឲ្យកូនផងនៅក្នុងពន្ធនាគារអញ្ចឹងឯងបានយើងចង់ឲ្យគាត់នៅក្រៅឃុំដើម្បីព្យាបាលជំងឺតែប៉ុណ្ណោះតែបើជាខាងតុលាការមិនអនុញ្ញាតឲ្យគាត់នៅក្រៅឃុំប្រពន្ធលោកវ៉ុនពៅសកម្មជនដីធ្លីអ្នកការពារសិទ្ធិមនុស្សរាប់រយនាក់បានយំស្រែកបោកខ្លួននៅតុលាការស្លាវតោខណៈដែលពួកគេលើកបដាស្រែកតវ៉ាទាមទារឲ្យដោះលែងបាតុករទាំង21នាក់បាតុករ23នាក់ដែលត្រូវបានចាប់ខ្លួនកាលពីថ្ងៃទី2និងថ្ងៃទី3មករាក្នុងពេលអាជ្ញាធរទាហានប៉ូលីស PM បង្ក្រាបបាតុកម្មដោយហិង្សារបស់កម្មកររោងចក្រកាត់ដេរត្រូវបានចោទប្រកាន់ពីបទប្រើអំពើហិង្សាធ្វើឲ្យខូចខាតទ្រព្យសម្បត្តិដោយចេតនាប្រមាថមន្ត្រីរាជការសាធារណៈនិងបទធ្វើឲ្យប៉ះពាល់សណ្ដាប់ធ្នាប់សាធារណៈប៉ុន្តែកាលពីថ្ងៃទី7កុម្ភៈចៅក្រមតុលាការសាលាដំបងរាជធានីភ្នំពេញបានសម្រេចដោះលែងកម្មករ2នាក់ឲ្យនៅក្រៅឃុំជាបណ្ដោះអាសន្នលោកស្រីអ្នកនាងកញ្ញាលោកអ្នកនាងកំពុងស្ដាប់ការសង្ខេបព្រឹត្តិការណ៍ជាតិសំខាន់ប្រចាំសប្ដាហ៍កាលពីថ្ងៃពុធទី12កុម្ភៈវិញគណៈបក្សសង្គ្រោះជាតិបានចេញសេចក្តីថ្លែងការណ៍សោកស្ដាយចំពោះសេចក្តីសម្រេចរបស់រដ្ឋាភិបាលដែលដឹកនាំដោយគណៈបកប្រជាជនកម្ពុជាដែលបង្កើតគណៈកម្មការសិក្សាស្រាវជ្រាវកំណែទម្រង់ការបោះឆ្នោតដោយមិនបានដាក់បញ្ចូលសមាជិកមកពីគណៈបក្សសង្គ្រោះជាតិ
គណៈបកប្រឆាំងបានចោទគណៈបកកណ្ដាលអំណាចថាបានរំលោភទាំងស្រុងទៅលើស្មារតីនៃសេចក្តីព្រមព្រៀងកាលពីថ្ងៃទី16 កញ្ញាឆ្នាំ2013សេចក្តីថ្លែងការណ៍ដដែលក៏ស្នើឲ្យបង្កើតគណៈកម្មការរួមមួយដែលមានសមាជិកស្មើគ្នាមកពីគណៈបកសង្គ្រោះជាតិនិងគណៈបកប្រជាជនកម្ពុជាស្របតាមស្មារតីនៃសេចក្តីប្រកាសរួមនៃជំនួបកម្ពុជាកាលពីកន្លងទៅដើម្បីសិក្សាស្រាវជ្រាវលើកំណែទម្រង់នៃការបោះឆ្នោតដោយឡែកសហជីពកាត់ដេរចំនួន8និងសហជីពវិស័យផ្សេងទៀតកាលពីថ្ងៃពុធកន្លងទៅនេះបានសម្រេចធ្វើកោតកម្មចាប់ពីថ្ងៃទី12ដល់ថ្ងៃទី19មីនាខាងមុខដើម្បីដាក់សម្ពាធទៅលើរដ្ឋាភិបាលឲ្យដោះលែងអ្នកជាប់ឃុំចំនួន21រូបការសម្រេចបែបនេះបានធ្វើឡើងបន្ទាប់ពីសាលាឧទ្ធរបានច្រានចោលសំណើឲ្យជនជាប់ចោទបាននៅក្រៅឃុំក្រុមអ្នកសហជីពក៏មានគម្រោងស្នើទៅសហជីពអន្តរជាតិឲ្យជួយអន្តរាគមន៍ផងដែរខណៈដែលកិច្ចប្រជុំប្រទេសផ្ដល់ជំនួយសម្រាប់កម្ពុជានឹងបើកធ្វើនៅខែមីនាខាងមុខសូមលោកអ្នកនាងស្ដាប់សេចក្តីរាយការណ៍របស់ប៉ែនប៊ុនណាឡើងវិញចាប់ពីថ្ងៃទី12ដល់ទី19មីនាខាងមុខកោតកម្មកម្មករនឹងត្រូវបើកធ្វើឡើងនៅទូទាំងប្រទេសនេះគឺជាអ្វីដែលក្រុមសហជីពទើបតែបានសម្រេចនៅរសៀលថ្ងៃពុធទី12កុម្ភៈនេះដើម្បីជៀសវាងពីការបង្ក្រាបគ្មានទេការប្រមូលផ្ដុំឬក៏ជួបជុំគ្នាប៉ុន្តែកម្មករដែលមានបំណងចូលរួមកោតកម្មនេះគ្រាន់តែផ្អាកមិនទៅធ្វើការហើយសម្រាកនៅផ្ទះរៀងៗខ្លួនតែប៉ុណ្ណោះនេះបើយោងតាមលោកអាត់ធុនប្រធានសហភាពការងារកម្ពុជាដែលបានថ្លែងប្រាប់វិទ្យុបារាំងអន្តរជាតិនៅរសៀលថ្ងៃពុធនេះបន្ទាប់ពីកិច្ចពិភាក្សារវាងមេដឹកនាំសហជីពបានបិទបញ្ចប់មេដឹកនាំសហជីពនៃវិស័យកាត់ដេរចំនួន8និងសមាគមសហជីពវិស័យផ្សេងទៀតបានជួបពិភាក្សាគ្នានៅទីក្រុងភ្នំពេញនៅរសៀលថ្ងៃពុធទី12កុម្ភៈនេះដើម្បីរិះរកមធ្យោបាយនិងការតស៊ូមតិឲ្យតុលាការដោះលែងនិងលើកលែងការចោទប្រកាន់អ្នកជាប់ឃុំទាំង23នាក់សកម្មជនទាំងនោះត្រូវបានចាប់ខ្លួនកាលពីដើមខែមករាក្នុងការបង្ក្រាបបាតុកម្មដោយហិង្សាពីសំណាក់អាជ្ញាធរចាប់ពីពេលនេះរហូតដល់ថ្ងៃ23កុម្ភៈខាងមុខក្រុមការងារសហជីពនឹងផ្ដើមចែកចាយខិត្តប័ណ្ណនិងផ្ដល់ព័ត៌មានទៅកាន់រដ្ឋាភិបាលទាក់ទងទៅនឹងការប្រកាសធ្វើកោតកម្មនៅដើមខែក្រោយពួកគេក៏គ្រោងស្នើសុំដល់ម្ចាស់រោងចក្រកុំឲ្យកម្មករធ្វើការថែមម៉ោងផងដែរសហជីពទាំង8ក៏មានគម្រោងស្នើសុំទៅសាលារាជធានីភ្នំពេញដើម្បីបើកវេទិកាសាធារណៈនៅថ្ងៃទី8មីនានៅឯទីលានប្រជាធិបតេយ្យផងដែរវេទិកានេះត្រូវការតំណាងរដ្ឋាភិបាលចូលរួមដើម្បីស្រែកបំភ្លឺដល់ក្រុមកម្មកររោងចក្រកាត់ដេរមេដឹកនាំសហជីពក៏មានជំនឿថាសហជីពអន្តរជាតិនឹងមានវិធានការភ្ជាប់ករណីនេះជាមួយនឹងប្រទេសម្ចាស់ជំនួយរបស់កម្ពុជាប្រទេសម្ចាស់ជំនួយដែលគ្រោងបើកកិច្ចប្រជុំនៅខែមីនាខាងមុខក្រុមសកម្មជនសហជីពបានអះអាងថាពួកគេមានសមាជិកប្រហែលជា200,000នាក់ចំណែកសហជីពវិស័យផ្សេងទៀតក៏គ្រោងនឹងចូលរួមជាមួយនឹងពួកគេដែរភ្លាមនេះនៅមិនទាន់មានប្រតិកម្មយ៉ាងណាពីក្រុមថៅកែរោងចក្រនិងពីសំណាក់អាជ្ញាធររដ្ឋាភិបាលនៅឡើយទេចំពោះគម្រោងធ្វើកោតកម្មទ្រង់ទ្រាយធំមួយនេះយើងសូមបន្តការសង្ខេបព្រឹត្តិការណ៍ជាតិសំខាន់ប្រចាំសប្តាហ៍ឧត្តមសេនីយ៍ឯកចំនួន29រូបនៃកងយុទ្ធពលខេមរភូមិន្ទត្រូវបានបំពាក់ឋានន្តរស័ក្តិជានាយឧត្តមសេនីយ៍ជាផ្លូវការហើយមេទាហានជាន់ខ្ពស់នៃកងយុទ្ធពលខេមរភូមិន្ទទាំង29រូបដែលទទួលបានការដំឡើងជានាយឧត្តមសេនីយ៍នោះរួមមានមកពីឋានៈជារដ្ឋលេខាធិការអនុរដ្ឋលេខាធិការក្រសួងការពារជាតិអគ្គមេបញ្ជាការរងមេបញ្ជាការកងទ័ពជើងទឹកមេបញ្ជាការកងទ័ពជើងអាកាសអគ្គលេខាធិការអគ្គនាយកនិងអគ្គនាយករងអង្គការអ្នកសារព័ត៌មានគ្មានព្រំដែនបានចាត់ចំណាត់ឋានៈនៃសេរីភាពសារព័ត៌មាននៅកម្ពុជានៅលេខទី144ក្នុងចំណោមប្រទេស188លើសកលលោកចំណាត់ឋានៈនេះបានធ្លាក់ចុះមួយខ្ទង់បើប្រៀបធៀបនឹងឆ្នាំមុនសូមស្ដាប់សេចក្តីរាយការណ៍របស់ប៉ែនប៊ុនណាប្រទេសកម្ពុជាឈរនៅលេខរៀងទី144ក្នុងចំណោម180ប្រទេសនៅលើពិភពលោកនេះបើយោងតាមរបាយការណ៍ដែលទើបតែចេញផ្សាយនៅដើមឆ្នាំ2014នេះដោយអង្គការអ្នកសារព័ត៌មានគ្មានព្រំដែនឬប៉ុកតែសង់ហ្វ្រង់ជែដែលមានមូលដ្ឋាននៅក្នុងទីក្រុងប៉ារីប្រទេសបារាំងចំណាត់ថ្នាក់នេះបានធ្លាក់ចុះមួយខ្ទង់បើប្រៀបធៀបទៅនឹងរបាយការណ៍ឆ្នាំ2013ដែលកម្ពុជាឈរនៅលំដាប់លេខរៀងទី143យ៉ាងណាក៏ដោយកម្ពុជាមានចំណាត់ថ្នាក់ល្អជាងបណ្ដាប្រទេសមួយចំនួនក្នុងតំបន់ដូចជាម៉ាឡេស៊ីហ្វីលីពីនសិង្ហបុរីភូមាវៀតណាមនិងឡាវជាដើមប៉ុន្តែកម្ពុជាស្ថិតនៅក្រោមប្រទេសថៃដែលឈរនៅលេខរៀងទី130
ក្នុងរបាយការណ៍ឆ្នាំ2012សេរីភាពសារព័ត៌មានកម្ពុជាមានលក្ខណៈល្អប្រសើរជាងនេះដោយស្ថិតក្នុងចំណាត់ថ្នាក់លេខរៀងទី117របាយការណ៍បានបង្ហាញទៀតថាប្រទេសចំនួន10ចុងក្រោយគេបង្អស់ដែលអង្គការនេះបានចាត់ទុកថាជាប្រទេសដែលរំលោភសិទ្ធិអ្នកកាសែតខ្លាំងជាងគេបំផុតក្នុងលោកក្នុងអំឡុងឆ្នាំ2013កន្លងទៅនោះមានដូចជាប្រទេសវៀតណាមចិនកូរ៉េខាងជើងឡាវស៊ូដង់អ៊ីរ៉ង់សូម៉ាលីស៊ីរីនិងចុងក្រោយគេគឺប្រទេសអេរីត្រេរីឯប្រទេសចំនួន10ដែលមានចំណាត់ថ្នាក់ល្អក្នុងការគោរពសេរីភាពសារព័ត៌មាននាំមុខគេជានិច្ចដោយប្រទេសហ្វាំងឡង់បន្តដោយហូឡង់ន័រវេសលុចសំបួរដានឺម៉ាកនូវែលសេឡង់និងប្រទេសស៊ុយអែតជាដើមគួរកត់សម្គាល់ទៀតថាបណ្ដាប្រទេសប្រជាធិបតេយ្យធំមួយចំនួនក៏ត្រូវបានអង្គការឬពុកជាសង់ហ្វ្រង់ជែទម្លាក់ចំណាត់ថ្នាក់ខាងសេរីភាពសារព័ត៌មានផងដែរជាក់ស្ដែងសហរដ្ឋអាមេរិកធ្លាក់ពីលេខរៀងទី13ដល់ទៅ43ប្រទេសអង់គ្លេសធ្លាក់ពីលេខរៀងទី30ដល់33ចំណែកឯប្រទេសបារាំងធ្លាក់ពីលេខរៀងទី38ដល់39សេរីភាពសារព័ត៌មានបានធ្លាក់ចុះខ្លាំងនៅក្នុងបណ្ដាប្រទេសដែលមានចំនួនប្រដាប់អាវុធនៅកម្ពុជាចំណាត់ថ្នាក់សេរីភាពសារព័ត៌មានរយៈពេល2ឆ្នាំចុងក្រោយនេះគ្មានអ្វីប្រែប្រួលខ្លាំងទេពលគឺខុសគ្នាតែមួយខ្ទង់តែប៉ុណ្ណោះកាលពីថ្ងៃប្រហ័សទី13នេះដែរមួយថ្ងៃមុននៃទិវានៃក្តីស្រឡាញ់ក្រសួងអប់រំយុវជននិងកីឡាបានអំពាវនាវឲ្យអាណាព្យាបាលសិស្សជួយទប់ស្កាត់និងអប់រំយុវជនយុវនារីនិងសិស្សានុសិស្សឲ្យប្រកាន់ខ្ជាប់សីលធម៌និងមិនភ្លើតភ្លើនដែលនឹងប្រព្រឹត្តអំពើដែលធ្វើឲ្យបាត់បង់សេចក្តីថ្លៃថ្នូររបស់គ្រួសារនិងប្រពៃណីជាតិប្រជាពលរដ្ឋនៅសហគមន៍បុរីកីឡាត្រូវបានអាជ្ញាធរបង្ក្រាបឲ្យរងរបួសកាលពីព្រឹកថ្ងៃសុក្រម្សិលមិញខណៈដែលពួកគេព្យាយាមចូលទៅកាន់កាប់អគារទី9ដែលសាងសង់ទុកចោលដោយក្រុមហ៊ុនផានីមិចអាជ្ញាធរសាលារាជធានីភ្នំពេញបានឲ្យដឹងថាអាជ្ញាធរក្រុងភ្នំពេញបានឲ្យដឹងថានោះជាវិធានការរដ្ឋបាលដោយសារតែការចូលទៅកាន់អគារនោះចំណែកឯស្ត្រីអ្នកភូមិបង្កក់វិញនៅថ្ងៃនៃក្តីស្រឡាញ់កាលពីម្សិលមិញបានបើកយុទ្ធនាការលុបផ្កានៅមុខសាលារាជធានីភ្នំពេញកម្មវិធីនេះសហការឧបត្ថម្ភដោយពីរ៉ាមីតជាទីភ្នាក់ងារបកប្រែនាំមុខគេSuzuki Smart VFI ធ្វើដំណើរបានឆ្ងាយចំណាយសាំងកាន់តែតិចនិងមន្ទីរព្យាបាលថ្មីប្រចាំបង្កើនស្នាមញញឹមរបស់លោកអ្នកជាមួយនឹងបច្ចេកវិទ្យាចុងក្រោយបំផុតលោកអ្នកនាងកំពុងស្ដាប់កម្មវិធីព័ត៌មានរបស់វិទ្យុបារាំង AFE មុននឹងចូលដល់កម្មវិធីផ្សាយផ្សេងទៀតខ្ញុំសូមសង្ខេបព័ត៌មានសំខាន់ៗជូនលោកអ្នកស្ដាប់ឡើងវិញមន្ត្រីជាន់ខ្ពស់តំណាងក្រុមចរចាគណៈបកប្រជាជនកម្ពុជាលោកព្រំសុខាបានបញ្ជាក់ប្រាប់វិទ្យុបារាំងអន្តរជាតិថាគណៈបកខ្លួននឹងជូនដំណឹងទៅគណៈបកសង្គ្រោះជាតិដើម្បីកំណត់ថ្ងៃនិងទីកន្លែងជួបចរចាកិច្ចប្រជុំចរចាជាថ្មីនិយាយពីយន្តការរៀបចំកំណែទម្រង់ការបោះឆ្នោតនឹងធ្វើឡើងនៅសប្តាហ៍ក្រោយការឆ្លើយតបនេះធ្វើឡើងបន្ទាប់ពីគណៈបកសង្គ្រោះជាតិបានចេញសេចក្តីថ្លែងការណ៍មួយកាលពីម្សិលមិញរងចាំថ្ងៃណាត់ជួបគ្នាជាមួយនឹងគណៈបកប្រជាជនកម្ពុជាដើម្បីពិភាក្សាអំពីការកំណត់ថ្ងៃបោះឆ្នោតឡើងវិញមុនអាណត្តិនិងការផ្លាស់ប្តូរសមាជិកកជបសេចក្តីប្រកាសដដែលក៏បានចាត់ទុកការប្រាអំពើហិង្សាលើបាតកម្មអហិង្សាការបិទសិទ្ធិប្រជាពលរដ្ឋក្នុងការជួបជុំចូលរួមបាតកម្មនិងការបង្កើតគណៈកម្មការកំណែទម្រង់ការបោះឆ្នោតដោយឯកតោភាគីថាជាការរំលោភលើកិច្ចព្រមព្រៀងរួមគ្នាកាលពីថ្ងៃទី16ខែកញ្ញាឆ្នាំ2013សហព័ន្ធសហជីព8និងសមាគមជាច្រើនទៀតបានផ្ដើមបោះពុម្ពខិត្តប័ណ្ណអំពាវនាវឲ្យកម្មកររោងចក្រកាដេត្រៀមខ្លួនចូលរួមមហាកោតកម្មនៅពាក់កណ្ដាលខែមីនាខិត្តប័ណ្ណទាំងនោះនឹងត្រូវចែកផ្សាយចាប់ពីដើមសប្ដាហ៍ក្រោយតទៅមុននឹងឈានដល់មហាកោតកម្មក្រុមសហជីពទាំងនោះនឹងអំពាវនាវឲ្យកម្មករធ្វើពហិការមិនធ្វើការបន្ថែមម៉ោងនិងចូលរួមវេទិកាសាធារណៈនៅទីលានប្រជាធិបតេយ្យក្រុមអ្នកស្រាវជ្រាវអង្គការសង្គមស៊ីវិលនិងតំណាងរដ្ឋាភិបាលមកពីប្រទេសកម្ពុជាថៃនិងវៀតណាមនឹងជួបប្រជុំគ្នានៅទីក្រុងបាងកកប្រទេសថៃនៅសប្តាហ៍ក្រោយដើម្បីពិនិត្យមើលការវិវត្តថ្មីៗនៃការសាងសង់ទំនប់វារីអគ្គិសនីដនសហុងនៅប្រទេសឡាវទំនប់ដនសហុងដែលមានប្រតិកម្មខ្លាំងពីសង្គមស៊ីវិលនៃបណ្ដាប្រទេសសមាជិកទន្លេមេគង្គត្រូវគេសង្ស័យថាបានសាងសង់នៅលើទីតាំងដ៏សំខាន់របស់ទន្លេមេគង្គបង្កឲ្យប៉ះពាល់ដល់ប្រយោជន៍វិស័យជលផលប្រទេសថៃកម្ពុជានិងវៀតណាមនិងគម្រាមសន្តិសុខស្បៀងនៅតំបន់នេះពិព័រណ៍ឆ្នាំ2014ស្តីពីការអប់រំរវាងកម្ពុជានិងអាមេរិកនឹងប្រព្រឹត្តទៅនៅថ្ងៃសៅរ៍ទី15ខែកុម្ភៈនេះវេលាម៉ោង3ដល់ម៉ោង7ល្ងាចនៅសន្តាគារអង្គរកុងទីនងតាក្នុងរាជធានីភ្នំពេញគឺជាពិធីដ៏ធំមួយដែលជំរុញដោយផ្ទាល់ដល់ឱកាសសម្រាប់ការសិក្សាថ្នាក់ឧត្តមនៅសហរដ្ឋអាមេរិកសម្រាប់និស្សិតកម្ពុជា
នៅប្រទេសចិននៅតំបន់ស៊ីនជាងភាគខាងលិចប្រទេសចិននៅថ្ងៃសុក្រម្សិលមិញនេះមនុស្ស15នាក់បានស្លាប់ក្នុងការប៉ះទង្គិចជាមួយប៉ូលីសអាជ្ញាធរចិនបានប្រាប់ថាប៉ូលីសចិនបានសម្លាប់ភេរវជន8នាក់ហើយភេរវជន3នាក់ទៀតបានស្លាប់ក្នុងការបំផ្ទុះគ្រាប់បែកដែលពួកគេពាក់ជាប់ខ្លួនប៉ូលីស2នាក់និងអ្នកដំណើរ2នាក់ក៏បានស្លាប់ក្នុងការបំផ្ទុះនេះដែរប្រមុខការទូតអាមេរិក John Kerry បានបំពេញទស្សនកិច្ចនៅក្រុងប៉េកាំងប្រទេសចិនកាលពីថ្ងៃសុក្របន្ទាប់ពីបានជួបជាមួយមេដឹកនាំកូរ៉េខាងត្បូងកាលពីថ្ងៃប្រហ័សនៅក្រុងប៉េកាំងលោក John Kerry បានជួបជាមួយលោកប្រធានាធិបតីស៊ីជីនពីងនិងលោកប្រមុខការទូតចិនវ៉ាងយីលោក Kerry ព្យាយាមឲ្យរដ្ឋាភិបាលចិនអះអាងបំភ្លឺឲ្យច្បាស់លាស់ពីបញ្ហាទាក់ទងនឹងជម្លោះបូរណភាពដែនទឹកជាមួយជប៉ុននិងហ្វីលីពីនលោកប្រធានាធិបតីបារ៉ាក់អូបាម៉ាកាលពីថ្ងៃសុក្របានប្រកាសនៅគម្រោងជំនួយ $1,000 លានសម្រាប់បន្ធូរបន្ថយផលប៉ះពាល់នៃការប្រែប្រួលអាកាសធាតុនៅអាមេរិកលោកអូបាម៉ាបានប្រកាសថាគម្រោងជំនួយនោះលោកនឹងបញ្ជូនទៅកាន់សភានៅខែក្រោយកិច្ចប្រជុំរវាងកូរ៉េខាងត្បូងនិងកូរ៉េខាងជើងបានបិទបញ្ចប់កាលពីរសៀលថ្ងៃសុក្រដោយភាគីទាំងពីរបានឯកភាពគ្នាថានឹងអនុញ្ញាតឲ្យសាច់ញាតិកូរ៉េទាំងពីរបានជួបជុំគ្នាតាមការគ្រោងទុកបើទោះបីជាមានសម្ពយុទ្ធយោធារវាងកូរ៉េខាងត្បូងនិងអាមេរិកក៏ដោយសូមបញ្ជាក់ថាការជួបជុំគ្រួសារកូរ៉េដែលបែកគ្នាក្នុងសម័យសង្គ្រាមកូរ៉េនោះនឹងត្រូវធ្វើឡើងពីថ្ងៃទី20ដល់ថ្ងៃទី25ខែកុម្ភៈនៅក្នុងតំបន់ភ្នំគុំហ្គាងក្នុងទឹកដីកូរ៉េខាងជើងការិយាល័យស្ថិតិអឺរ៉ុបនៅថ្ងៃសុក្រម្សិលមិញនេះបានចុះផ្សាយតួលេខស្តីពីកំណើនផលិតផលក្នុងស្រុកសរុបរបស់បណ្ដាប្រទេសចាយលុយអឺរ៉ូនៅត្រីមាសចុងក្រោយនៃឆ្នាំ2013កន្លងទៅតួលេខបង្ហាញថាបណ្ដាប្រទេសចាយលុយអឺរ៉ូបានជួបកំណើនដល់ទៅជាង 0.3% គឺប្រសើរលើសពីការរំពឹងទុករបស់អ្នកវិភាគសេដ្ឋកិច្ចនានាដោយឡែកជំនួបពិភាក្សារវាងគូវិវាទរបស់សេរីត្រូវធ្វើឡើងជាថ្មីទៀតនៅថ្ងៃស្អែកនេះនៅក្នុងទីក្រុងហ្សឺណែវក្នុងបំណងជួយដោះស្រាយភាពជាប់គាំងនៃការចរចាសន្តិភាពការចរចាស្វែងរកសន្តិភាពរវាងភាគីជម្លោះនៅសេរីដែលសហគមន៍អន្តរជាតិព្រួយបារម្ភថាអាចនឹងត្រូវដួលរលំទៅវិញទាំងស្រុងនៅថ្ងៃសុក្រម្សិលមិញនេះភាគីជម្លោះនៅសេរីបានជួបចរចាគ្នាម្ដងហើយក្រោមការសម្របសម្រួលពីតំណាងអង្គការសហប្រជាជាតិជាការចរចាដែលបានបញ្ចប់ទៅដោយមិនមានលទ្ធផលអ្វីជាដុំកំភួនទេព្រឹត្តិការណ៍កម្ពុជាប្រចាំថ្ងៃយុវវ័យនិងអ្នកវិភាគនៅកម្ពុជាបានឲ្យដឹងថាបុណ្យមាឃបូជាដែលប្រារព្ធឡើងជារៀងរាល់ឆ្នាំនៅថ្ងៃ15កើតពេញបូរមីខែមាឃទំនងជាមិនសូវតាក់ទាញយុវវ័យឲ្យប្រតិបត្តិស្វែងយល់ពីអត្ថន័យនិងដើមកំណើតនៃពិធីនេះឡើយបុណ្យមាឃបូជាដែលជាបុណ្យសាសនារបស់រដ្ឋក្នុងឆ្នាំ2014នេះត្រូវនៅថ្ងៃទី14កុម្ភៈគឺចំថ្ងៃតែមួយនឹងថ្ងៃនៃក្តីស្រឡាញ់ដែលជាទិវាអន្តរជាតិបែរជាត្រូវបានផ្ដល់ចំណាប់អារម្មណ៍ខ្លាំងដោយយុវវ័យទៅវិញខណៈទិវាទាំងពីរនេះប្រារព្ធឡើងស្របគ្នាព្រឹត្តិការណ៍នេះបង្ហាញយ៉ាងច្បាស់ពីក្រុមគាំទ្រពីរផ្សេងគ្នានៅក្នុងប្រទេសកម្ពុជាតែគ្មានការរិះគន់គ្នាទេអ្នកវិភាគយល់ថាពិធីនេះមិនប្រឆាំងគ្នាឡើយហើយការជ្រើសរើសផ្ដល់តម្លៃឬប្រតិបត្តិពិធីណាមួយគឺជាសិទ្ធិសេរីភាពរបស់ពលរដ្ឋម្នាក់ៗសូមអញ្ជើញលោកអ្នកនាងស្ដាប់សេចក្តីរាយការណ៍ពិស្ដាររបស់ស្រីសុភ័ក្របើប្រៀបធៀបទៅនឹងឆ្នាំមុនគឺរឿងថ្ងៃបុណ្យនៃសេចក្តីស្រឡាញ់ណាមានការកែប្រែល្អប្រសើរជាងឆ្នាំមុនដោយសារការខិតខំទាំងមន្ត្រីក្រសួងរដ្ឋាភិបាលហើយនិងជាពលរដ្ឋទាំងអស់នឹងស្វែងយល់រួមកម្លាំងគ្នាទៅធ្វើឲ្យមានបញ្ញាអារម្មណ៍ទៅយុវជនយុវនារីនឹងឲ្យបានយល់ច្បាស់អំពីអ្វីដែលថាធ្វើទៅគប្បីអ្វីដែលថាធ្វើទៅមិនគប្បីជារៀងរាល់ឆ្នាំនៅថ្ងៃទី15កើតពេញបូរមីខែមាឃប្រទេសកម្ពុជាតែងប្រារព្ធពិធីបុណ្យមាឃបូជាដែលជាពិធីបុណ្យដ៏សំខាន់មួយតាមបែបព្រះពុទ្ធសាសនាដោយសារព្រះពុទ្ធសាសនាជាសាសនារបស់រដ្ឋដូចនេះពិធីបុណ្យមាឃបូជាដែលត្រូវនៅថ្ងៃទី14ខែកុម្ភៈឆ្នាំ2014បានកំណត់ថាជាថ្ងៃឈប់សម្រាកសាធារណៈជួនគ្នាដែរ Valentine Day ឬថ្ងៃបុណ្យនៃសេចក្តីស្រឡាញ់ក៏ត្រូវបានប្រទេសជាច្រើននៅលើពិភពលោកបានកំណត់ប្រារព្ធឡើងនៅថ្ងៃទី14ខែកុម្ភៈផងដែរបើទោះបីជាមិនមែនថ្ងៃឈប់សម្រាកសាធារណៈចំពោះប្រារព្ធមាឃបូជាខ្ញុំមើលទៅមិនឃើញមានអីប្លែកពីឆ្នាំមុនទេភាគច្រើនតែសម្រាប់ប្រជាពលរដ្ឋមួយចំនួនដែលថាលោកជាអ្នកជ្រះថ្លានៅក្នុងពុទ្ធសាសនាហើយជាអ្នកដែលយល់អំពីអត្ថន័យនៃមាឃបូជាហ្នឹងហើយជាអ្នកបប្រតិបត្តិដឹកដល់បានន័យថាជាអ្នកដែលតែងតែឧស្សាហ៍អញ្ជើញទៅវត្តទៅវាមានតែអ្នកក្រុមហ្នឹងទេដែលជាអ្នកសកម្មភាពហ្នឹងចាស់ក៏ប៉ុន្តែទីហ្នឹងដូចជាមិនមានចាក់តងអីគ្នាសោះហាក់ដូចជាចែកក្រុមអ្នកណាទៅខាង
ដែលអ្នកទីវានៃក្តីស្រឡាញ់ហ្នឹងគេរៀបចំតាមនឹងទៅហើយណាដែលជាអ្នករៀបចំខាងបុណ្យបូជាហ្នឹងក៏ដើរផ្សេងគ្នាទៅមិនមែនជារឿងមួយនឹងធ្វើចូលគ្នាទេសម្រាប់យុវវ័យកម្ពុជាជាច្រើនបានដឹងឮហើយចូលរួមអបអរទិវារំលឹកដល់អ្នកបួសសាសនាគ្រិស្តដែលត្រូវបានកាត់ទោសប្រហារជីវិតនៅសម័យអាណាចក្រភពរ៉ូម៉ាំងដោយសារការមានអ្នករៀបចំពិធីអាពាហ៍ពិពាហ៍ឲ្យដល់ទាហានជាច្រើនផ្ទុយទៅវិញយុវវ័យតិចតួចប៉ុណ្ណោះដែលចាប់អារម្មណ៍ស្វែងយល់ពីអត្ថន័យនៃពិធីមាឃបូជាជានិស្សិតផ្នែកសារព័ត៌មាននៃសាកលវិទ្យាល័យបញ្ញាសាស្ត្រកញ្ញាសនសុខៀងវ័យ22ឆ្នាំយល់ថាបុណ្យមាឃបូជាសំខាន់សម្រាប់ពុទ្ធសាសនិកតែយុវវ័យភាគច្រើនចាប់អារម្មណ៍នឹងទិវានៃក្តីស្រឡាញ់ច្រើនជាងខ្ញុំគិតថាពិធីបុណ្យមាឃបូជាហ្នឹងវាធំជាងដោយសារតែជាបុណ្យរបស់សាសនាប្រទេសកម្ពុជាយើងហ្មងហើយខ្ញុំដឹងជាថាថ្ងៃពិធីបុណ្យមាឃបូជាហ្នឹងគឺជាថ្ងៃដែលព្រះអង្គក៏ដាក់បញ្ជនចូលព្រះនិព្វានហ្នឹងខ្ញុំដឹងប៉ុណ្ណឹងប៉ុន្តែអត្ថន័យជាសម្ដៅអីទៀតហ្នឹងខ្ញុំអត់ដឹងទេប៉ុន្តែខ្ញុំចាប់អារម្មណ៍ឃើញថាថ្ងៃហ្នឹងយុវវ័យភាគច្រើនក៏យល់ឃើញថ្ងៃបុណ្យនៃសេចក្តីស្រឡាញ់ហ្នឹងច្រើនជាងថ្ងៃបុណ្យមាឃបូជាដោយសារសកម្មភាពមួយចំនួនហ្នឹងដែលគាត់ធ្វើមានការលក់មានការលក់កាដូមានអ្នកទិញកោះកុញហ្នឹងអាហ្នឹងវាជាសញ្ញាមួយបង្ហាញថាថ្ងៃហ្នឹងគឺថ្ងៃនៃសេចក្តីស្រឡាញ់លោកធុនសុមង្គលវ័យ28ឆ្នាំជាបុគ្គលិកនៅសភាពាណិជ្ជកម្មកម្ពុជាដែលអះអាងថាតែងទៅវត្តអារាមរៀងរាល់ថ្ងៃសៅរ៍យល់ថាទិវាទាំងពីរមិនមានទំនាស់គ្នាក្នុងការប្រារព្ធឡើយដោយសារពិធីប្រារព្ធឡើងក្នុងពេលវេលាខុសគ្នាថ្ងៃមាឃបូជានេះผมខ្ញុំតែឃើញមានមនុស្សច្រើនខុសពីធម្មតាអញ្ចឹងខ្ញុំគិតថាក៏មានអ្នកចាប់អារម្មណ៍បន្ថែមទៀតទៅលើមាឃបូជាដែរហើយណាមួយខ្ញុំឃើញក្មេងៗមកកណ្ដោដែលគេមកមាឃបូជាពេលព្រឹកហ្នឹងហើយជា14កំភាំងហើយជាអ៊ូអរនៅពេលល្ងាចដូចជាខ្ញុំគិតថាវាអត់មានអីប្រឆាំងគ្នាផងគឺវាប្រហែលជាក្តីស្រឡាញ់ទាំងពីរអ្នកណាដែលជាពុទ្ធសាសនិកជនហ្នឹងទៅគេប្រហែលក្តីស្រឡាញ់ជាមួយសាសនាហើយមួយពុកម្ដាយបងប្អូនវិញទៅហើយអ្នកណាដែលមានគេនិយាយស្នេហាឬគូសង្សារគេប្រហែលក្តីស្រឡាញ់នឹងគូសង្សារគេទេបើតាមលោកវាយវិបុលទីប្រឹក្សារបស់ក្រសួងធម្មការនិងកិច្ចការសាសនាពិធីមាឃបូជាគឺជាការរំលឹកដល់ថ្ងៃដែលព្រះសម្មាសម្ពុទ្ធទ្រង់ដាក់ព្រះជន្មាយុសង្ខារនិងជាថ្ងៃប្រកាសពុទ្ធធម្មនុញ្ញលោកសង្កេតឃើញថាមានត្រឹមតែយុវជនដែលមានបញ្ញាទើបប្រតិបត្តិនិងយកចិត្តទុកដាក់លើខ្លឹមសារនៃពិធីប្រពៃណីនេះវាមានកត្តាពីរទី1គឺកត្តាបរិមាណមនុស្សទូទៅដែលត្រូវធ្វើនៅក្នុងអក្សរៈឬគ្រប់វត្តអារាមមានភាពកប់កហើយទី2ចំពោះមនុស្សដែលគោរពសន្តិភាពខ្ពស់យកគ្រប់តែឆ្នាំធ្វើដោយយកចិត្តទុកដាក់ប៉ុន្តែបើគិតពីខ្លឹមសារវិញវានៅតែដដែលអ្នកណាដែលលោកយល់ខ្លឹមសារពុទ្ធសាសនាឆ្នាំណាក៏ដូចឆ្នាំណាលោកទៅធ្វើគ្រប់វត្តគ្រប់អារាមគ្រប់កន្លែងពោជនីយដ្ឋានវត្តណាដែលមិនធ្វើឬក៏លោកមិនយល់ពីខ្លឹមសារនៅមាឃបូជាហ្នឹងលោកធ្វើធម្មតានិយាយរួមទៅគឺមនុស្សដែលយល់ចឹងតែខ្ញុំចង់និយាយថាសូម្បីមានព្រះបរិយាភាពដីអត់ក្តីឲ្យតែមានចិត្តជ្រះថ្លាក្នុងពុទ្ធសាសនាហ្នឹងលោកយល់ខ្ពស់លោកមានសទ្ធាមុតមមនៅទីណាក៏អាចធ្វើបានបុណ្យបានអ្នកហើយអ្នកទាំងអស់ហ្នឹងហើយអ្នកដែលមានចំណេះខ្ពស់អ្នកមានទស្សនៈជ្រៅអ្នកមានសទ្ធាខ្ពស់ហ្នឹងហើយនៅតែប្រមាណភាគរយលោកទៅប៉ុណ្ណឹងភាគរយសម្រាប់លោកស្រីជីវណាតអ្នកវិភាគឯករាជ្យសង្កេតឃើញថាអ្នកដែលប្រតិបត្តិពុទ្ធសាសនាទើបអបអរមាឃបូជាហើយការដែលមិនចាប់អារម្មណ៍របស់មនុស្សចាស់ចំពោះពិធីបុណ្យមាឃបូជាបានជះឥទ្ធិពលដល់យុវវ័យជំនាន់ក្រោយលោកស្រីយល់ថាការផ្សព្វផ្សាយគឺជាដើមចមនៃការអូសទាញនិងឃោសនាឲ្យពិធីទាំងពីរនេះមានភាពល្បីល្បាញយុវជនហ្នឹងគាត់ជាលទ្ធផលនៃមនុស្សចាស់ទេមនុស្សចាស់ភាគច្រើនអត់ចាប់អារម្មណ៍រឿងមាឃបូជានេះទេហើយម្ល៉េះហើយយុវជនដែលជាលទ្ធផលនៃមនុស្សចាស់បើថាមនុស្សចាស់មិនចាប់អារម្មណ៍ហើយយុវជនហ្នឹងជាស្វ័យប្រវត្តិគឺថាអត់ចាប់អារម្មណ៍អញ្ចឹងមកដោយការពិតទៅយើងដែលថាអ្នកដែលថាកាន់ពុទ្ធសាសនាហ្នឹងភាគច្រើនអត់បានអនុវត្តទេគាត់តែប្រារព្ធធ្វើបុណ្យតែប៉ុណ្្នឹងទេបានន័យថាមាឃបូជាប្រារព្ធធ្វើបុណ្យមាឃបូជាវិសាខបូជាប្រារព្ធធ្វើបុណ្យវិសាខបូជាក៏ប៉ុន្តែសាសនាពុទ្ធមែនទែនព្រះលោកបដៅថាឲ្យបដិបត្តិឲ្យអនុវត្តប្រចាំថ្ងៃថាកាន់សិល5គឺសិល5ហ្នឹងនៅគ្រប់ដង្ហើមចេញដង្ហើមចូលមិនមែនឲ្យប្រារព្ធទេមិនមែនឲ្យធ្វើពិធីទេ
នៅថ្ងៃទី14ខែកុម្ភៈឆ្នាំ2014នេះគេសង្កេតឃើញក្រសួងអប់រំយុវជននិងកីឡាអង្គការសង្គមស៊ីវិលអ្នកការពារសិទ្ធិមនុស្សសកម្មជនដីធ្លីនៅកម្ពុជាមួយចំនួនបានប្រើប្រាស់ទិវានេះជាយុទ្ធនាការពិសេសផ្ដោតលើក្រុមគោលដៅនិងគោលបំណងផ្សេងៗគ្នាក្រសួងអប់រំបានណែនាំឲ្យអាណាព្យាបាលដាស់តឿនកូនចៅកុំឲ្យប្រព្រឹត្តអំពើប្រឆាំងប្រពៃណីប៉ះពាល់ដល់វប្បធម៌ខ្មែរអង្គការសង្គមស៊ីវិលរៀបចំយុទ្ធនាការចែកស្រោមអនាម័យដើម្បីការពារមេរោគអេដស៍ក៏មានដែរយុទ្ធនាការស្ម័គ្រចិត្តបរិច្ចាគឈាមអ្នកការពារសិទ្ធិមនុស្សរៀបចំកម្មវិធីជិះកង់សកម្មជនដីធ្លីបើកយុទ្ធនាការលក់ផ្កាជាដើមសម្រាប់អ្នកវិភាគឯករាជ្យនិងទីប្រឹក្សាកិច្ចការសាសនាយល់ថាក្នុងជំនឿសាសនាមិនមែនជាការអូសទាញឬគៀងគរបញ្ចូលទេពលរដ្ឋកម្ពុជាគួរទទួលបានព័ត៌មានពីតម្លៃនៃអរិយធម៌របស់ខ្លួនការអប់រំពីសាសនានិងការប្រតិបត្តិតាមច្បាប់ធម្មជាតិស្របទៅតាមគោលការណ៍នៃប្រទេសប្រជាធិបតេយ្យអនុសាសន៍ថាទីមួយធ្វើម៉េចឲ្យក្រសួងធម្មការសាសនាតាមវត្តអារាមនីមួយៗឲ្យបង្រៀនបង្យល់ហើយក្នុងការធ្វើហ្នឹងតើធ្វើយ៉ាងម៉េចឲ្យទៅចាប់អារម្មណ៍យុវវ័យក្មេងៗឲ្យរៀនហាត់វិធីសូត្រនៅនមោ8មេថ្លែងពីគុណរបស់ពុទ្ធសង្ឃតែចូលរួមសមកថាទេសនាត្រូវយកខ្លឹមសារអំពីពុទ្ធអាវាទដែលព្រះអង្គបានសម្ដែងយកមកទេសនាយល់ហើយក្នុងការដង្ហែពិធីហ្នឹងត្រូវធ្វើយ៉ាងម៉េចឲ្យទៅចាប់អារម្មណ៍មានសង្ហត់ពេតប៉ោងមានយករូបពុទ្ធកសោបរិនិព្វានបានត្រាស់យកមកធ្វើជា3ផ្ទាំងយកពុទ្ធវត្តយកមករៀបចំតាមពុទ្ធវត្តដោយជាពេលនោះមានភាពអស្ចារ្យយ៉ាងម៉េចខ្លះឲ្យមនុស្សយុវវ័យហ្នឹងតែងខ្លួនជាកស្ដារងជាអីហោហែមកដើម្បីធ្វើឲ្យមហាជនចាប់អារម្មណ៍បាត់ធម្មជាតិយើងអត់អាចយើងស្អីមួយឲ្យមកធ្វើស្អីមួយបានតាមចិត្តយើងចង់នៅក្នុងធម្មជាតិមានស្រីមានប្រុសមានក្មេងមានចាស់មានសមានខ្មៅមានល្អតែអាក្រក់មាន Valentine Day មាននាគបូជាមានស៊ីផឹកមានអង្គុយសមាធិមកហើយផ្លូវដើរអស់លោកជើងជ្រើសរើសទៅជើងដើរផ្លូវណាក៏ដើរទៅលោកឪពុកលោកម្ដាយជីដូនជីតាពិតជាចានៅក្នុងគ្រួសារនីមួយៗហ្នឹងបើលោកបានដឹងច្បាស់លោកបានបដិបត្តិច្បាស់ពីរឿងពុទ្ធសាសនាគួរតែលោកចែករំលែកដែលតម្រេចពីដំណតម្លៃហ្នឹងទៅកូនទៅតៅទៅក្មួយផងឲ្យបានដឹងផងពីហោថាអស់លោកដែលថាបានសុខដែលថាអ្នកបដិបត្តិសមាធិអីចឹងគួរតែថាជួយដឹកនាំក្មេងៗឲ្យស្វែងយល់អំពីការកាន់សិល5អំពីតម្លៃនៃការដែលថែរក្សាសិល5ហ្នឹងបានសេចក្តីសុខយ៉ាងណាដល់សង្គមផងដល់ខ្លួនឯងផងអានេះមានការពៀនបដៅទៅយើងអ្នកណាគេធ្វើតាមក៏ធ្វើទៅមិនធ្វើតាមគេក៏ហីទៅយើងអាចថាលទ្ធិប្រជាធិបតេយ្យសេរីពហុភាពព័ត៌មានលឿនរហ័សច្បាស់លាស់និងស៊ីជម្រៅវិទ្យុបារាំង AIC អរគុណសុភ័ក្រដែលបានលើកឡើងពីបុណ្យមាឃបូជានិងទិវានៃក្តីស្រឡាញ់ថ្ងៃទី14កុម្ភៈបង្ហាញក្រុមគាំទ្រពីផ្សេងគ្នាតែមិនប្រឆាំងគ្នារៀនភាសាបារាំងនៅថ្ងៃនេះកម្មវិធីសិក្សាភាសាបារាំងយើងឈានដល់មេរៀនទី36សូមរីករាយសិក្សាជាមួយយើងដូចតទៅ Radio France Internationale présente. Comment vont les affaires? Mérien Tima 36 ពីពណ៌វិជ្ជាជីវៈអ្នកកាសែត Paul Duval តម្រូវសរសេរអត្ថបទមួយស្ដីពីក្រុមហ៊ុន Paragem អ្នកដែលគេមិនទាន់សាកសួរព័ត៌មានគឺនាង Isabelle Mercier ដែលក្នុងខណៈនេះកំពុងមើលខុសត្រូវបន្ទប់តាំងទំនិញ Paragem នៅក្នុងពិព័រណ៍អន្តរជាតិខាងឱសថសាស្ត្រនៅទីក្រុងប៉ារីពិព័រណ៍នេះមានរយៈពេលមួយសប្តាហ៍និងខ្ញុំតម្រូវទៅកាន់ជារៀងរាល់ថ្ងៃព្រោះលោកពទីបងបញ្ជាឲ្យខ្ញុំនាំគ្រឿងសម្ភារៈទៅប្រគល់ឲ្យនាង Isabelle ដែលពេលខ្លះមានចំនួនដ៏ច្រើនលើសលប់ Daniel, Isabelle a besoin d'échantillons et de dépliants. Pouvez-vous les lui apporter? Oui, bien sûr. Je vous ai préparé tout ça. Voilà un paquet d'échantillons. Regardez, il y a surtout des petits pots de crème, quelques trousses de voyage. Il y a beaucoup de trousses. Beaucoup de trousses. Oui, c'est ça.
beaucoup de trousses, trop de trousses. Vous trouvez trop de trousses? Oui, et avec les pots de crème, ça fait tellement d'échantillons. Avec des pots de crème, ça fait tellement d'échantillons. Dites-moi, Daniel, vous faites beaucoup de fautes aujourd'hui? C'est vrai, je fais beaucoup de fautes. 2 fautes, Daniel. Je dis que vous faites beaucoup de fautes.ជាការពិតណាស់ការប្រើ de, de la នៅក្នុងភាសាបារាំងពិបាកចំណាំណាស់ដូចជាឃ្លា beaucoup de fautes ដែលខ្ញុំចាំច្បាស់ថាជាបញ្ញត្តិមួយគឺ expression គ្មានកំណត់ដូច្នេះច្រើនប្រើជាមួយ de ឧទាហរណ៍ beaucoup de tellement de trop de un paquet de un pot de ឬមួយប្រើជាមួយ de apostrophe បន្តសញ្ញាប្រសិនបើនាមភ្ជាប់ជាមួយស្រៈគឺ voyelle ឧទាហរណ៍ដោយពាក្យ échantillon ទៅជា un paquet d'échantillons trop d'échantillons. Voici les nouveaux dépliants. 6 pages tout en couleur, les crèmes, les laits, le gel, la trousse de voyage. Magnifique! Il y en a 1 millier. 1 millier de dépliants? Non, Daniel, il y a 1 millier de dépliants.ចំណែកឯវិញ្ញាតសម្រាប់បញ្ជាក់ចំនួនក៏ប្រើជាមួយ de ដែរឧទាហរណ៍ une dizaine de une centaine de un millier de dépliants. Mais il y a seulement 2 paquets. Oh, c'est lourd. Mais non, vous êtes jeune. Ah oui, j'oubliais. Pouvez-vous aussi prendre l'affiche? L'affiche? Oui, cette petite affiche. នៅទីបំផុតខ្ញុំក៏ធ្វើដំណើរទៅកាន់ទីពណ៌ដោយកាន់កញ្ចប់មួយនៅដៃទាំងសងខាងនិងក្រដាស់ផ្សាយដំណឹងមួយសន្លឹកផងបារាំងហៅថា affiche នៅពេលដែលខ្ញុំទៅដល់កន្លែងតាំងទីពណ៌ Isabelle Mercier កំពុងចាប់ផ្ដើមសន្ទនាជាមួយអតិថិជនគឺភ្ញៀវម្នាក់ Est-ce que je peux vous renseigner? En fait, je ne fais que regarder. Connaissez-vous nos produits? Non, pas vraiment. Enfin, un peu. Un peu? Je connais la crème. C'est contre les piqûres de moustiques, n'est-ce pas? Absolument. Nos produits protègent contre les piqûres de moustiques. Voici notre dépliant. Oui, je vois tout en couleur. Les crèmes, les gels... La trousse de voyage? La trousse de voyage contient les 3 produits de la gamme Paragem. La crème, le lait et le gel douche. Tout cela conditionné dans de petits tubes. C'est très petit. On ne peut rien mettre dans les tubes. Isabelle Mercier ជាអ្នកលក់ម្នាក់មានថ្វីដៃគ្មាននរណាដូចនាងមិនដែលនិយាយឲ្យភ្ញៀវខុសឡើយផ្ទុយទៅវិញនាងត្រឡប់ទៅជាទទួលស្គាល់យោបល់ផ្ទុយរបស់ភ្ញៀវទៅវិញដូច្នេះដើម្បីឆ្លើយតបទៅភ្ញៀវដែលយល់ឃើញថាប្រអប់ថ្នាំប៉ារ៉ាហ្សេមតូចពេកនោះនាងនិយាយថា C'est très petit. On ne peut rien mettre dans les tubes. Si je comprends bien, ce qui vous préoccupe, c'est que les tubes soient petits. Oui, ils doivent se vider rapidement. Rassurez-vous, madame, nos tubes sont largement suffisants pour un long voyage. Et puis, l'avantage, c'est que notre trousse de voyage est facile à transporter. Vous voyagez souvent? Isabelle មានរបៀបនិយាយដើម្បីបញ្ចុះបញ្ចូលភ្ញៀវណាដែលពិបាកនឹងផ្គាប់ចិត្តជាដំបូងនាងឆ្លើយថា Si je comprends bien ce qui vous préoccupe គឺនាងលើកយកយោបល់ជំទាស់មកនិយាយបន្ទាប់មកដើម្បីឲ្យភ្ញៀវទុកចិត្តនាងនិយាយថា Rassurez-vous monsieur rassurez-vous madame Si je comprends bien, ce qui vous préoccupe, c'est que les tubes soient petits. Oui, ils doivent se vider rapidement.
Rassurez-vous, madame, nos tubes sont largement suffisants pour un long voyage. សូមរងចាំជួប Daniel ដើម្បីស្គាល់សហគ្រាសបារាំង Paragem និងហាត់រៀនភាសាបារាំងនៅក្នុងពិភពសហគ្រាសនៅពេលនោះ Daniel ទទួលបន្ទុកខាងបញ្ជូនគ្រឿងសម្ភារៈទៅឲ្យនាង Isabelle Mercier ដែលកាន់កាប់កន្លែងតាំងទំនិញ Paragem មួយនៅក្នុងពិព័រណ៍អន្តរជាតិខាងឱសថសាស្ត្រនៅពេលនោះដែរសូមរងចាំហាត់រៀនការប្រើឃ្លាប្រយោគគ្មានកំណត់គឺច្រើនហួសស្ដីអំពីចំនួនអ្វីមួយដោយប្រើ de ឧទាហរណ៍ trop de paquet ឬជាមួយ de apostrophe គឺ de បន្តក់សញ្ញាប្រសិនបើនាមប្រើជាមួយចាក់ផ្ដើមដោយស្រៈគឺ voyelle ឧទាហរណ៍ trop d'échantillons Je vous ai préparé tout ça. Voilà un paquet d'échantillons. Regardez, il y a des petits pots de crème, quelques trousses de voyage. នៅពេលនោះសូមឆ្លៀតឱកាសសរសើរទេពកោសល្យខាងការលក់ដូររបស់នាង Isabelle Mercier និងស្គាល់ពាក្យខ្លះដែលញ៉ាំងឲ្យទំនិញលក់ដាច់យ៉ាងស្រួល Si je comprends bien, ce qui vous préoccupe, c'est que les tubes soient petits. Oui, ils doivent se vider rapidement. Rassurez-vous, madame, nos tubes sont largement suffisants pour un long voyage. ដូច្នេះសូមកុំភ្លេចណាត់ជួបជាមួយសហគ្រាស Paragem នៅក្នុងមេរៀន Comment vont les affaires តាមរយៈ RFEភូមិសាស្ត្រនយោបាយអក្សរសិល្ប៍បារាំងរៀនភាសាបារាំងប្រវត្តិសាស្ត្រពិភពលោកប្រវត្តិសាស្ត្រនិងអក្សរសិល្ប៍ខ្មែរមាននៅតែវិទ្យុបារាំង RFI លោកនេះស្ដាប់វិទ្យុបារាំងអន្តរជាតិ AFE ជាទីមេត្រីកម្មវិធីព័ត៌មានរយៈពេល1ម៉ោងរបស់វិទ្យុយើងជិតដល់ទីបញ្ចប់ហើយនៅពេលនេះខ្ញុំសូមជូនព័ត៌មានសង្ខេបឡើងវិញមន្ត្រីជាន់ខ្ពស់តំណាងក្រុមចរចាគណៈបកប្រជាជនកម្ពុជាលោកព្រំសុខាបានបញ្ជាក់ប្រាប់វិទ្យុបារាំងអន្តរជាតិថាគណៈបកខ្លួននឹងជូនដំណឹងទៅគណៈបកសង្គ្រោះជាតិដើម្បីកំណត់ថ្ងៃនិងទីកន្លែងជួបចរចាកិច្ចប្រជុំចរចាជាថ្មីនិយាយពីយន្តការរៀបចំកំណែទម្រង់ការបោះឆ្នោតនឹងធ្វើឡើងនៅសប្តាហ៍ក្រោយការឆ្លើយតបនេះធ្វើឡើងបន្ទាប់ពីគណៈបកសង្គ្រោះជាតិបានចេញសេចក្តីថ្លែងការណ៍មួយកាលពីម្សិលមិញរងចាំថ្ងៃណាត់ជួបគ្នាជាមួយនឹងគណៈបកប្រជាជនកម្ពុជាដើម្បីពិភាក្សាអំពីការកំណត់ថ្ងៃបោះឆ្នោតឡើងវិញមុនអាណត្តិនិងការផ្លាស់ប្តូរសមាជិកកជបសេចក្តីប្រកាសដដែលក៏បានចាត់ទុកការប្រាអំពើហិង្សាលើបាតុកម្មអហិង្សាការបិទសិទ្ធិប្រជាពលរដ្ឋក្នុងការជួបជុំចូលរួមបាតុកម្មនិងការបង្កើតគណៈកម្មការកំណែទម្រង់ការបោះឆ្នោតដោយឯកតោភាគីថាជាការរំលោភលើកិច្ចព្រមព្រៀងរួមគ្នាកាលពីថ្ងៃទី16ខែកញ្ញាឆ្នាំ2013សហព័ន្ធសហជីព8និងសមាគមជាច្រើនទៀតបានផ្ដើមបោះពុម្ពខិត្តប័ណ្ណអំពាវនាវឲ្យកម្មកររោងចក្រកាដេត្រៀមខ្លួនចូលរួមមហាកោតកម្មនៅពាក់កណ្ដាលខែមីនាខិត្តប័ណ្ណទាំងនោះនឹងត្រូវចែកផ្សាយចាប់ពីដើមសប្ដាហ៍ក្រោយតទៅមុននឹងឈានដល់មហាកោតកម្មក្រុមសហជីពទាំងនោះនឹងអំពាវនាវឲ្យកម្មករធ្វើពហិការមិនធ្វើការបន្ថែមម៉ោងនិងចូលរួមវេទិកាសាធារណៈនៅទីលានប្រជាធិបតេយ្យក្រុមអ្នកស្រាវជ្រាវអង្គការសង្គមស៊ីវិលនិងតំណាងរដ្ឋាភិបាលមកពីប្រទេសកម្ពុជាថៃនិងវៀតណាមនឹងជួបប្រជុំគ្នានៅទីក្រុងបាងកកប្រទេសថៃនៅសប្តាហ៍ក្រោយដើម្បីពិនិត្យមើលការវិវត្តថ្មីៗនៃការសាងសង់ទំនប់វារីអគ្គិសនីដនសហុងនៅប្រទេសឡាវទំនប់ដនសហុងដែលមានប្រតិកម្មខ្លាំងពីសង្គមស៊ីវិលនៃបណ្ដាប្រទេសសមាជិកទន្លេមេគង្គត្រូវគេសង្ស័យថាបានសាងសង់នៅលើទីតាំងដ៏សំខាន់របស់ទន្លេមេគង្គបង្កឲ្យប៉ះពាល់ដល់ប្រយោជន៍វិស័យជលផលប្រទេសថៃកម្ពុជានិងវៀតណាមនិងគម្រាមសន្តិសុខស្បៀងនៅតំបន់នេះពិព័រណ៍ឆ្នាំ2014ស្ដីពីការអប់រំរវាងកម្ពុជានិងអាមេរិកនឹងប្រព្រឹត្តទៅនៅថ្ងៃសៅរ៍ទី15ខែកុម្ភៈនេះវេលាម៉ោង3ដល់ម៉ោង7ល្ងាចនៅសន្តាគារអង្គរកុងទីនងតាក្នុងរាជធានីភ្នំពេញគឺជាពិធីដ៏ធំមួយដែលជំរុញដោយផ្ទាល់ដល់ឱកាសសម្រាប់ការសិក្សាថ្នាក់ឧត្តមនៅសហរដ្ឋអាមេរិកសម្រាប់និស្សិតកម្ពុជានៅប្រទេសចិននៅតំបន់ស៊ីនជៀងភាគខាងលិចប្រទេសចិននៅថ្ងៃសុក្រម្សិលមិញនេះមនុស្ស15នាក់